បាទអនុញ្ញាតគ្រប់នឹងជំរាបសួរត្រង់ឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាដែលនិយមតាមដានការ live ផ្ទាល់របស់អង្គភាពទូរទស្សន៍ online LSN TV បាទហើយថ្ងៃនេះដែរគឺថ្ងៃទី26ខែតុលាឆ្នាំ2020វេលាម៉ោង 4:00 នាទីគឺខ្ញុំបាទសាវឿនកំពុងធ្វើសេចក្តីរាយការណ៍នៅខាងភូមិបាទរៀមជោឃុំស្វាយតាយានស្រុកកំពង់រោបាទនៃខេត្តស្វាយរៀងតែម្ដងបាទហើយថ្ងៃនេះគឺខ្ញុំបាទមកធ្វើព័ត៌មានពាក់ព័ន្ធនឹងផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមដងផ្លូវនៃភូមិរៀមជោបាទឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងបាទបាទអនុញ្ញាតគ្រប់នឹងជម្រាបបាទពុកម៉ែបងប្អូនយើងឃើញថានេះទៅតាមខ្នងផ្លូវនឹងតាមបាទផ្លូវនេះគឺប្រហែលជាជាង200ម៉ែត្រគឺយើងឃើញថានៅតែទឹកជន់លិចហូរកាត់លើផ្លូវធ្វើឲ្យមានការផលលំបាកយ៉ាងច្រើនសម្រាប់បងប្អូនជាពលរដ្ឋដូចជាបងប្អូនកម្មករកម្មការិនីដែលគាត់ទៅធ្វើការបាទនៅខាងរោងចក្រផងដែរហើយយើងឃើញថាអង្គភាពយើងខ្ញុំបានមកដល់ទីតាំងនេះតែម្ដងនឹងជួបពុកម៉ែបងប្អូនដែលគាត់មានទីលំនៅនៅអមសងខាងផ្លូវនេះបាទហើយអញ្ចឹងគឺសូមឲ្យពុកម៉ែបងប្អូននិងប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងនិងក្រៅប្រទេសបាទសូមមេត្តាជួយ share ម្នាក់មួយម្នាក់មួយហើយខ្ញុំបាទនឹងផ្ដិតរូបភាពនៅទីតាំងភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងយើងចង់ដឹងថាផលលំបាករបស់ពួកគាត់រយៈពេល72ខែបាទមួយខែជាងមកនេះទៅលើពាក់ព័ន្ធទៅលើទឹកជំនន់ជន់ទឹកភ្លៀងបាទទឹកជំនន់ទឹកភ្លៀងដែលលិចបាទលិចនៅក្នុងតំបន់មួយចំនួននៅខាងឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងឥឡូវយើងឃើញថាខ្ញុំបាទបានមកដល់ទីតាំងភូមិរៀមជោនេះបាទភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងហើយទីតាំងនេះគឺផ្លូវដាច់បាទផ្លូវដាច់បាទបង្កឲ្យមានការលំបាកដល់បងប្អូនយើងដែលគាត់ធ្វើដំណើរតាមផ្លូវនេះផងដែរយើងឃើញថាផ្លូវដាច់នេះមានកន្លែងខ្លះក៏ជ្រៅកន្លែងខ្លះក៏រាក់បាទអញ្ចឹងទៅពេលដែលបងប្អូនយើងធ្វើដំណើរមួយចំនួនដូចខ្ញុំបាទបានឃើញបាយមិញអញ្ចឹងទៅគាត់ខ្លះទៅគាត់បាច់ផុងបាទលិចខ្នងម៉ូតូគាត់ដល់ម៉ាស៊ីនម៉ូតូរត់ម៉ូតូខ្លះទៅក៏ដួលបាទអញ្ចឹងខ្ញុំបាទធ្វើព័ត៌មានថ្ងៃនេះសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធទាំងអស់នឹងបានជ្រាបបានដឹងនឹងចុះមកត្រួតពិនិត្យមើលរាល់បញ្ហាបងប្អូនប្រជាពលរដ្ឋដែលគាត់ជួបទុក្ខលំបាកនៅខាងឃុំភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនេះផងដែរហើយខ្ញុំបាទតិចទីនេះគឺខ្ញុំប្រិតរូបភាពរហូតតាំងពីទីនេះដល់ផ្ទះបងប្អូនប្រជាពលរដ្ឋនៅខាងត្បូងតែម្ដងគឺគាត់នៅលិចផ្ទះបាទសងខាងផ្លូវជាច្រើនខ្នងហើយខ្ញុំបាទក៏សូមពាវនាវដល់សប្បុរសជននិងសប្បុរសធម៌ទាំងអស់ដែលតែងតែយកចិត្តទុកដាក់និងជួយចែករំលែកនៅបាទធនធានផ្ទាល់ខ្លួនសម្រាប់ចែករំលែកទៅដល់បងប្អូនយើងទូលកុតជនដែលក្រីក្រឬលំបាកនៅតាមផ្លូវបាទតាមផ្លូវនៅខាងឃុំភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនេះខេត្តស្វាយរៀងផងដែរហើយខ្ញុំបាទប្រហែលថ្ងៃមុននេះគឺមានបានចែកអំណោយបាទនៅខាងនោះនៅខាងលិចនោះបាទខាងលិចនោះគឺមានចំនួនដល់116គ្រួសារដែលជាអំណោយរបស់បងសីសរាជនីនិងឯកឧត្តមច័ន្ទយេដែលគាត់បានមកផ្ដល់ជូនដល់បងប្អូនប្រជាពលរដ្ឋនៅខាងបៃខាងនោះតែឥឡូវយើងខាងថាបងប្អូនយើងប្រជាពលរដ្ឋនៅខាងផ្លូវរៀមជោនេះកំពុងតែជួបទុកលំបាកបាទនៅគ្រោះទឹកចំនួននេះផងដែរហើយសង្ឃឹមថាខ្ញុំបាទនឹងធ្វើការអំពាវនាវដល់សប្បុរសជនទាំងអស់ដែលមានចិត្តចង់ចែករំលែកនៅធនធានផ្ទាល់ខ្លួនទៅដល់បងប្អូនយើងដែលគាត់មានការលំបាកខ្វះខាតនៅអំឡុងពេលទឹកលិចដោយសារទឹកភ្លៀងនេះបាទ
ទោះតិចក្តីច្រើនក្តីជាការចែករំលែកនៃក្តីស្រឡាញ់បាទអរគុណសម្រាប់ពុកម៉ែបងប្អូនហើយឥឡូវយើងពុកម៉ែបងប្អូនសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយ share ម្នាក់មួយម្នាក់មួយដើម្បីជ្រាបដល់ត្រង់ឯកឧត្តមលោកជំទាវលោកអុកញ៉ាអស់លោកលោកស្រីដែលលោកតែងតែចែកនៅធនធានតខ្លួនរបស់លោកមកដល់ពុកម៉ែបងប្អូននឹងជាពលរដ្ឋទាំងអស់ដែលគាត់ជួបទុក្ខលំបាកនៅក្នុងពេលអំឡុងគ្រោះទឹកចំនួនទឹកភ្លៀងនេះផងដែរហើយខ្ញុំបាទនឹងប្រាប់រូបភាពទាំងស្រុងបាទចាប់ពីទីកន្លែងនេះរហូតបាទទៅដល់ផ្លូវមកខាងទីដែលកំពុងជួបបាទទុក្ខលំបាកបាទជួបទុក្ខលំបាកនៅគ្រោះទឹកចំនួននេះផងដែរអញ្ចឹងសូមពឹងដល់ពុកម៉ែបងប្អូនបាទជួយសែម្នាក់មួយហើយនឹងជួយតាមដានទាំងអស់គ្នាបាទបាទនេះពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទកំពុងតែធ្វើព័ត៌មាននេះតែម្ដងបាទនៅខាងភូមិរៀមជោឃុំស្វាយតាយានបាទស្រុកកំពង់រោនៃខេត្តស្វាយរៀងហើយយើងឃើញថាទីតាំងនេះបាទទឹកលិចយូរណាស់មកហើយបាទយូរណាស់មកហើយផ្លូវនេះប្រហែលថ្ងៃមុនយើងឃើញថាលិចបន្តិចបន្តួចតែឥឡូវនេះឃើញលិចខ្លាំងបាទហើយអញ្ចឹងថាមិនដឹងជាយ៉ាងម៉េចយ៉ាងម៉ាទេហើយមិនដឹងថាខាងអាជ្ញាធរគាត់បានមកត្រួតពិនិត្យឬក៏យ៉ាងម៉េចយ៉ាងម៉ាខ្ញុំក៏មិនដឹងដែរអញ្ចឹងបន្តិចទៀតនេះគឺសូមនាំអារម្មណ៍ពុកម៉ែបងប្អូននិងជួបបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមដងផ្លូវនេះតែម្ដងហើយឥឡូវយើងឃើញថាជុំវិញនេះបាទក៏នៅតែមានទឹកបាទជុំវិញនេះគឺមានទឹកបាទនៅលិចច្រើនដែរនេះបាទអមសងខាងផ្លូវតែម្ដងនៅខាងផ្លូវរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងបាទបាទនេះចឹងតោះបងជើងទៅនោះតែម្ដងនេះចឹងបាទពុកម៉ែបងប្អូនទាំងគ្នាបាទជួយចែករំលែកនៅព័ត៌មានមួយនេះបាទហើយសង្ឃឹមថាព័ត៌មានមួយនេះនឹងជ្រាបដល់បាទម្ចាស់ជំនួយដែលគាត់តែងតែជួយដល់បងប្អូនដែលយើងជួបទុក្ខលំបាកនៅគ្រាមានអាសន្នគ្រោះចំនួនទឹកភ្លៀងហើយខ្ញុំបាទសាវឿនកំពុងធ្វើសេចក្តីរាយការណ៍ផ្ទាល់បាទនៅខាងឃុំស្វាយតាយានបាទនៅខាងភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងតែម្ដងបាទអ៊ំអើយមកហើយបាទលិចលងហើយបាទបាទនេះអត់អីអ៊ំទៅដាក់ចុះអីទេបាទចាំមើលសុខភាពអ៊ំតិចបាទនេះអឺផ្លូវនេះគឺជាប់ម៉ូតូទេបាទបាទអត់អីទេសុខភាពមកបន្តិចនៅក្នុងចុះអត់អីទេនៅក្នុងចុះបាទអឺញ៉ាំមីឆ្លក់អីបាទនេះអត់អីទេមើលឃើញបាទរៀបសួរអ៊ំបាទហើយអ្នកមីមានឈ្មោះអីដែរបាទចាំឈ្មោះផុនសុគាពូបាទផុនសុគាអញ្ចឹងខ្ញុំចង់ដឹងថាមករយៈនេះគឺទឹកនៅនេះលិចរយៈពេលប្រមាណហើយដែរបាទខែមួយខែហើយពូកូនខែយ៉ាងមួយខែចាមួយខែហើយនឹងរៀងស្រោឲ្យពីផ្ទះខ្ញុំទឹកត្រឹមភូនជើងជើងទឹកត្រឹមកភូនជើងចានោះក្នុងផ្ទះខ្ញុំខ្ញុំលិចតាជើងអូបាទអញ្ចឹងបាទហើយយើងឃើញថាលិចអញ្ចឹងមានបានដូចថាយើងឃើញមួយរយៈនេះមានសពរដ្ឋជនសពធរអីជាច្រើនជាពិសេសអាជ្ញាធរដែនដីគាត់បានសួរសុកទុកអីមានណោយមានអីខ្លះទេនេះមិញត
ទេមានថ្ងៃមុនហ្នឹងមានម្ដងអូម្ដងខាងនេះនៅលិចហ្នឹងចាគេឲ្យម្ដងម្ដងដែរពូអញ្ចឹងថ្ងៃមុននេះបាទគាត់បានទទួលអំណោយដែររបស់បងស្រីសរាជនីនិងរបស់អាយឧត្តមច័ន្ទយេតបាទអញ្ចឹងគឺបានតែមួយទេអ្នកមីងបានទាំងអស់គ្នាតែពូយាយខ្ញុំចង់សួរថាបានតែមកពេលម្ដងហ្នឹងទៅចាតែម្ដងហ្នឹងអញ្ចឹងបាទរយៈពេលមួយខែជាងអញ្ចឹងអំណោយបានតែម្ដងនេះទេហើយចុះអាជ្ញាធរដែនដីគាត់ដែរមកសួរមកនាំពីបញ្ហានេះឬក៏យ៉ាងម៉េចដែរទេអ្នកមីងសួរចាសួរសួរពូតែដាក់ឃើញមានអំណោយផងអញ្ចឹងចាតែគាត់សួរគាត់មានវិធានការឬគាត់បានប្រាប់ប្រជាពលរដ្ឋម៉េចអីម៉េចអីគាត់ថាឬក៏ទឹកស្រកចាំធ្វើឬក៏គាត់មានវិធានការដើម្បីដាក់លូឬអីនៅត្រង់ផ្លូវនេះមានទេអ្នកមីងដាក់នៅលិចនឹងពូយាយនេះផ្លូវនេះអូផ្លូវហ្នឹងផ្លូវហ្នឹងបាទដល់ខ្ញុំដែរលើសោគេនិយាយអីផងពូតែខ្ញុំយកខ្ញុំនិយាយរួមខ្ញុំមិនដែរនៅផ្ទះបាទខ្ញុំជូនកាខ្ញុំនៅនោះផ្ទះកូនខ្ញុំនៅវត្តខ្ញុំអត់សូវដឹងអញ្ចឹងអត់ដឹងថាព័ត៌មាននេះឲ្យខាងឃុំខាងអីគាត់មកឬភូមិឃុំឬអាជ្ញាធរដែនដីគាត់មកអីថាអីត្រូវធ្វើផ្លូវនេះដល់ពេលគ្រោះទឹកចំនួននេះស្រកទៅវិញអីគាត់ជួសជុលឡើងវិញឬគាត់ធ្វើឡើងវិញតែមានលឺទេតែខ្ញុំឃើញគាត់មកដែរពូគាត់មកថតពីនឹងទៅដល់ដបងដែរតែយើងអត់បានសួរគាត់ថាពីបញ្ហាអីយើងអត់ហ៊ានសួរគេបាទគាត់ទៅមកថតទេចាឃើញគាត់មកថតថតអ្នកណាគេដែរមកថតបាទថតហ្នឹងពួកជួឃុំឃុំចាមកថតឲ្យទៅបាត់រហូតនឹងហើយបាត់រហូតអូថតនឹងរយៈពេលប្រហែលហើយណាមីងហើយជាផ្លាស់ខែមុនហ្នឹងពូអញ្ចឹងថតផ្លាស់នឹងនៅដល់ហ្នឹងអូបាទអញ្ចឹងខាងគាត់មកថតដែរតែយើងមិនដឹងថាយ៉ាងម៉េចទេបាទអត់មានទេសួរទេអូបាទសួរគាត់ឃើញគាត់មកថតមកអីហ្នឹងមកមែនតែអត់ហ៊ានសួរថាពូខាងធ្វើស្អីស្អីយើងអត់ហ៊ានសួរគេបាទបាទអញ្ចឹងមានពាក់ព័ន្ធនឹងអញ្ចឹងគាត់ដែរមានប្រាប់ថាចុះជួយអីបងប្អូនប្រជាពលរដ្ឋដែលគាត់ជួបគ្រោះទឹកចំនួននេះគាត់មានអំណោយរបស់ឃុំរបស់សពរសជនសពរសធរឬកាក់បាតក្ហមអីគាត់មានដែរប្រាប់ទេអត់ដែរផងពូខ្ញុំនិយាយតាមត្រង់ហ្មងគាត់ដែរគេប្រាប់អីផងចាំថ្ងៃមុនហ្នឹងបានសនចិនស្អីសបងស្រីសរាជនីបងស្រីសរាជនីហ្នឹងមកតាមវិជ្ជាអង្គភាពរបស់ខ្ញុំហ្នឹងចាចាហ្នឹងខ្ញុំគាត់មកអំណាយឲ្យបានម្ដងហ្នឹងអរគុណគាត់ច្រើនណាស់អូបាទចាអរគុណគាត់ច្រើនណាស់ដឹងត្រង់ថាគាត់មកជួយសង្គ្រោះពេលយើងលិចទឹកណាពូបាទបាទជាជន់ពងតបាក់តើបាទបាទនឹងហើយអញ្ចឹងសូមបញ្ជាក់ដែរដោយសារនេះជាពាក្យសម្ដីរបស់អ្នកមីងគាត់ដែរគាត់រស់នៅតាមដងផ្លូវតែម្ដងគឺរយៈពេលប្រហែលមួយខែជាងទឹកលិចនេះបាទមួយខែជាងអញ្ចឹងគាត់បានអំណោយតាពីប្រហែលថ្ងៃមុននេះគឺជាអំណោយរបស់បងស្រីសរាជនីបាទហើយនឹងអាយដាមច័ន្ទយេតដែលគាត់មានទឹកចិត្តស្មោះសរចែកជួយដល់បងប្អូនប្រជាពលរដ្ឋដែលជួបទុក្ខលំបាកអញ្ចឹងក៏គាត់បាននិយាយដែរមិនដឹងថាខាងឃុំខាងភូមិនឹងអាជ្ញាធរដែនដីអីគាត់មកជួយមកអីគឺអត់ទាន់មានទេអញ្ចឹងនៅពូនៅប៉ុន្តែឃើញតែគាត់មកថតអីក៏ពួកខ្ញុំក៏មិនដែរហ៊ានសួរគាត់ដែរមិនដឹងគាត់ថតពីរឿងអីមួយក៏ខ្ញុំអត់ដឹងអញ្ចឹងណាបាទបាទតែឃើញគេមកថតបាទអញ្ចឹងបងប្អូននៅទីនេះគឺទាំងអស់ហើយយើងអ្នកមីងដឹងទេថាទឹកលិចចាប់ពីកន្លែងនឹងរហូតទៅដល់កែងផៃជាប្រមាណគ្រួសារដែរបាទបាទលិចពីទៅនឹងខែជា4ទៅត្បូងវិញពេលទាំងអស់ផ្ទះនឹងរហូតដល់100ជាងណាលោកពូអូពីនឹងចឹង100ជាងគ្រួសារ100ជាងគ្រួសារបាទ100ជាងគ្រួសារចឹងឃើញទស្សនវិជ្ជានេះហើយទឹកនេះអត់ទាន់ស្រកទេអ្នកមីងស្រកជាងមុនបន្តិចអញ្ចឹងចាតែយើងឃើញថាទឹកទស្សនវិជ្ជាទឹកដូចជានៅ
មិនទាន់ថាវាស្រកតិចមែនតែវានៅតែច្រើននៅច្រើនហ្នឹងគាត់ថាពីមុនវាដល់ផ្លូវឥឡូវត្រឹមជង្គង់អញ្ចឹងណាបាទបាទចាហ្នឹងហើយអញ្ចឹងសូមអរគុណហើយអ្នកមីងមានអីសំណូមពរដល់អាជ្ញាធរដែនដីទេបាទដូចភូមិឃុំអីចង់ឲ្យគាត់មកធ្វើឬក៏មិនអីចោះជួយជាពលរដ្ឋចាខ្ញុំចង់ឲ្យអធិរអាជ្ញាដែនដីហ្នឹងឲ្យគាត់ជួយធ្វើខ្នល់ធ្វើអីផងឲ្យប្រជាជនរស់នៅឲ្យបានស្រួលផងព្រោះដាក់កាត់ទឹករាល់ឆ្នាំរាល់ឆ្នាំហ្មងម្លងឆ្នាំរួចហើយគ្រាន់បើពូតែដល់ឆ្នាំហ្នឹងទឹកលិចក្រោយបាទអញ្ចឹងគាត់ជួយបាទបាទអញ្ចឹងអ្នកមីងទឹកនេះគឺចំណុចប្រមាណដូចជា200ម៉ែត្រនេះបាទ200ម៉ែត្រនេះលិចរាល់ឆ្នាំទំនងកន្លែងហ្នឹងម្លងឆ្នាំរួចហើយអត់លិចទេបាទប្រណាចាច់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 តែដល់ឆ្នាំហ្នឹងលិចច្រើនបាទតែពេលដែលលិចអញ្ចឹងមិនមានអាជ្ញាធរណាដែលគាត់ត្រូវថាពេលស្រកគាត់ត្រូវដាក់លូគាត់ដឹងថាតំបន់កន្លែងនេះទៀបបាទអញ្ចឹងអត់មានហ្មងអត់ដឹងផងអត់ដែលគេលឺសូរគេនិយាយបើនឹងហើយខ្ញុំនិយាយតាមយុទ្ធធម៌វាអត់មែនបាទព្រោះអញ្ចឹងនេះខ្ញុំមិនមែនទៅនេះទេព្រោះខ្ញុំចង់ដឹងថាហេតុអីបានចំណុចនៅខាងផ្លូវរៀមជូនេះយើងឃើញថាផ្លូវទៅនោះស្អាតមិនអញ្ចឹងនែមីងណាផ្លូវខាងនេះក៏ស្អាតអញ្ចឹងក្នុងចំណុចមុខផ្ទះអ្នកមីងដូចជាទៅផែជាប្រមាណ200ម៉ែត្រនេះគឺលិចជ្រៅអញ្ចឹងគេគាត់ថាលិចគាត់ថារាល់ឆ្នាំទៅលិចមិនសូវជាខ្លាំងដូចចឹងទេតែឆ្នាំនេះលិចខ្លាំងអញ្ចឹងតែអាជ្ញាធរការដែលទឹកស្រកទឹកស្រកទៅពីលើផ្លូវអស់នេះតើមានវិធានការត្រូវដាក់លូត្រូវចាក់ដីបន្ថែមព្រោះយើងឃើញនៅទីនេះទំនាបណាមែនទេចាបាទចាកន្លែងទំនាបទំនាបបាទហើយអញ្ចឹងគាត់មានវិធានការអីត្រូវចាក់ដីចាក់អីបន្ថែមដាក់លូដល់អីអាហ្នឹងសូមលោកពូខាងអាជ្ញាធរដែនដីអាជ្ញាធរបាឃុំបាខាងនិយាយរឿងស្រុកនិយាយទាំងអស់អាចអនុញ្ញាតធពពន់ជួយបាទជួយបាទដាក់កម្លាំងដាក់អីមើលមែនណារៀបចំមើលឡើងវិញតើផ្លូវតា200ម៉ែត្រហ្នឹងណាយើងអាចធ្វើមិនចម្លៀសទឹកដែលរាល់ឆ្នាំឲ្យវាស្រកទៅវិញឲ្យវាលិចចឹងមែនទេមីងចាចាបាទហ្នឹងអរគុណណាហើយខ្ញុំបាទនឹងទៅប្រាប់រូបភាពផ្ទះបងប្អូនយើងគាត់លិចទៀតបាទអរគុណមីងបាទបាទបាទទៅដល់នោះមានតែយាយទឹកណាពុកម៉ែបងប្អូនយើងឥឡូវយើងឃើញហើយទស្សនវិជ្ជានៅទីនេះដូចជាអ្នកមីងគាត់បានប្រាប់ហើយថានៅទីនេះឃើញតែអាជ្ញាធរឃុំឬក៏មិនដឹងខាងណាទេបាទឃើញតែមកថតហើយបាត់ឈឹងបាទយករូបថតទៅធ្វើរូបថតអនុស្សាវរីយ៍មិនដឹងទេណាបាទឥឡូវយើងឃើញហើយទស្សនវិជ្ជានេះនៅមុខផ្ទះគាត់តែម្ដងបាទនេះនៅមុខផ្ទះគាត់ហើយគាត់លក់ដូរអញ្ចឹងផងណាតិចតួចអញ្ចេះហើយទឹកលិចដល់មុខផ្ទះនេះបាទអញ្ចឹងគឺវាមានផលលំបាកខ្លាំងមែនទែនបាទដល់ក្នុងផ្ទះនោះលិចដល់ក្រៅផ្ទះទៀតនោះបាទអញ្ចឹងគឺទាំងអស់ហើយនេះយើងឃើញផ្លូវបាទនេះគឺជាផ្លូវដែលលិចបាទហើយជំរឿមិនមែនរាក់ទេពុកម៉ែបងប្អូនណាធ្វើម៉ូតូគាត់ណាភ្លឹបទៅណាបាទអញ្ចឹងជ្រៅនៅទីនេះបាទហើយសូមសង្ឃឹមថាពុកម៉ែបងប្អូនបាទជួយแชร์ម្នាក់មួយម្នាក់មួយទាំងអស់គ្នាបាទឥឡូវបាទនេះគឺជាទស្សនវិជ្ជាផ្លូវនៅខាងភូមិរៀមជោឃុំស្វាយតាយានបាទស្រុកកំពង់រោខេត្តស្វាយរៀងទឹកស្រកមិនមកទឹកពីទឹកទេលោកពូផ្លែមកទឹកតែនៅតែលិចខ្លាំងបាទមើលសុំសុភាលោកពូមួយទៀតខាងនេះបាទនៅក្នុងលោកពូនៅក្នុងចាស់បាទនៅក្នុងចាស់បាទខ្ញុំទៅវិញមកពួកឯងបាក់មកអឺជាប់ខ្សែនឹងលិចខ្នល់នឹងបាត់តើលិចដល់បាទរៀបសួរលោកពូ
បាទបាទឈ្មោះដែរលោកពូខ្ញុំហុងបង្ខលបាទហើយលោកពូនៅខាងនេះណាទឹកនេះតើផ្លូវនេះរាល់ឆ្នាំលិចចឹងនេះលោកពូតែលិចលិចទៅខាងលិចមួយឆ្នាំខាងលិចមួយឆ្នាំបាទអញ្ចឹងរាល់ឆ្នាំមិនអីទេឆ្នាំមានអីទេវាលិចដែរលិចដែរតែតិចតែតែឆ្នាំហ្នឹងលិចច្រើនហ្មងលិចច្រើនណាបាទអញ្ចឹងតើផ្លូវនេះការដែលដែលទឹកស្រកទៅរាល់ឆ្នាំផ្លូវនេះគឺកហុកចឹងរហូតឬក៏យ៉ាងម៉េចដែរលោកពូបាទកហុកចឹងកហុកចឹងរហូតហុករហូតហ្មងបាទអញ្ចឹងពេលដែលទឹកស្រកទៅតើមានអាជ្ញាធរពាក់ព័ន្ធណាដែលគាត់ចុះមកពិនិត្យថាត្រូវធ្វើផ្លូវពីកំណាត់កែងនេះរហូតទៅដល់វត្តឯងវត្តស្អាតទេលោកពូផ្លូវវត្តវត្តណែបាទស្អាតទេវត្តរៀមជូបាទតែតែខ្លាចមានតែពួកខ្ញុំរែងគ្នានិយាយចាក់មកចាក់អីនេះមានតែលោកទេអូលោកលោកខាងវត្តរៀមជូអញ្ចឹងលោកជាអ្នកធ្វើជួសជុលចាយបើតាមខ្ញុំគិតផ្លូវនេះពីមុនខ្ញុំធ្លាប់ឆ្លងកាត់ដែរគឺពិបាកណាស់បាទបាទពិបាកណាស់ផ្លូវហ្នឹងណាពិបាកមែនតើបាទហើយឮថាលោកព្រះអង្គនៅខាងវត្តរៀមជូងលោកអង្គាសបច្ច័យដល់ថ្នាក់ជពាក់ឡានដឹកដីឬអីគេទៀតណាបាទឃើញទេព្រះអង្គចេញមុខរបស់ព្រះអង្គហ្នឹងគឺសុកចិត្តរៃអង្គាសណាជាមួយនឹងតាអាចារ្យជាមួយគណៈកម្មការដើម្បីធ្វើជួសជុលផ្លូវហ្នឹងមានអាលោកវ៉ាន់ជោដែលអាចជួយផ្លូវហ្នឹងបានបាទគេពីមកមុខទីខាងរោងចក្រខាងអីហ្នឹងបាទមកមុខទីមកមុខទីបាទអញ្ចឹងមើលលោកពូជួយរៀបរាប់បាទប្រវត្តិផ្លូវនេះមកបន្តិចលោកពូតាតាំងពីខូចមកនៅណាហើយមានអាជ្ញាធរណាធ្លាប់គាត់ដឹកដីដឹកគ្រោះដឹកអីធ្វើទេកាលនេះបាទមានតែមានតែលោកហ្នឹងតែមានតែលោកទេមានតែលោកដែលអាចចេញមុខធ្វើបាទអញ្ចឹងអាជ្ញាធរពាក់ព័ន្ធអាជ្ញាធរហ្នឹងគាត់ណាលោកមកស្នើហ្នឹងគាត់អាចមកជួយមើលហ្នឹងគាត់មកជួយមើលទេបាទបាទអញ្ចឹងយើងឃើញថាបរិភាកលុយរបស់ឃុំបាទក្នុងមួយឆ្នាំត្រូវគម្រោងជួសជុលអភិវឌ្ឍផ្លូវលំបាទអញ្ចឹងក៏យើងមិនដឹងថាយ៉ាងម៉េចអានេះខាងឃុំណាលោកពូណាតែអានេះគឺជាក់ស្ដែងឥឡូវលោកពូជួយខាងឃុំគេអត់មានថាមានថាយកលុយមកចំណាយផ្លែហ្នឹងទេទេទាំងអស់អញ្ចឹងបាទអត់មានទេបាទតែបើតាមចំណាយមានរែកពីខាងរោងចក្រណាខាងកកម្មការនេះទាំងអស់បាទគាត់ឡានបើកថ្ងៃ10ថ្ងៃអញ្ចឹងហ្នឹងបាទរីបាទរីដានហ្នឹងហើយអស់នេះខ្ញុំនេះអស់នេះសាក់កឡុកខ្ញុំចាក់កោយន់ចេញលុយខ្លួនឯងរែកពីដាក់ទៅតាមទាំងអស់បាទអញ្ចឹងខ្ញុំក៏ធ្លាប់លើដែរនៅផ្លូវនេះពីដើមមកគឺមានលោកតានិងព្រះសង្ឃដែលជាព្រះអង្គនៅខាងវត្តរៀមជូបាទបាទកាលនោះគឺពិបាកណាស់ឡានផ្លូវជ្រៅជ្រៅមែនតើបាទអញ្ចឹងគឺលោកបាទ2ឆ្នាំមុនធ្វើទឹកលិចត្រឹមនេះធ្វើបាទដេញវាយប្រេងខ្យល់ប្រឹងដល់នោះធ្វើស្ពានបាទធ្វើស្ពាននឹងធ្វើស្ពានបាទបាទបាទនឹងលោកមកពីនោះដែរអញ្ចឹងកាលគាត់នៅប្រាសាទឯងកាលនោះអូបាទអញ្ចឹងសមត្ថផលផ្លូវរបស់រៀមជូនេះគឺព្រះអង្គជាអ្នកសាងសង់ធ្វើទាំងអស់ហ្នឹងពជាស្មារតីរបស់បរិស័ទទាំងអស់ជួយលោកអញ្ចឹងបើតាមពាក្យសម្ដីរបស់លោកពូណាផ្លូវមកខ្សែរៀមជូនេះយើងគិតថាពីវត្តមកចុះបាទបាទពីវត្តមកខាងផ្លូវដល់ផ្លូវជាតិលេខ1អញ្ចឹងបាទបាទគឺព្រះអង្គខាងវត្តរៀមជូនឹងគណៈកម្មការអាចារ្យវត្តជាមួយនឹងបងប្អូនកម្មករកម្មការនីបាទបាទ3 4ត្រុកហ្នឹងគឺជួយបាទគេជួយហ្នឹងព្រោះខ្ញុំក៏ធ្លាប់ឃើញពីមុនមកគឺលោកតាថាដាក់អង្គាសបច្ច័យបាទបាទអញ្ចឹងបច្ច័យមកគឺអត់មានចំណាយរបស់អាជ្ញាធរឃុំអីទេអត់មានទេអត់មានហ្មងបាទគាត់តែមកមើលបន្តិចទៅគាត់មកមើលទេបាទអញ្ចឹងឥឡូវលោកពូបាទមានចំណាប់អារម្មណ៍យ៉ាងម៉េចចំពោះអាជ្ញាធរនិងសំណូមពរយ៉ាងម៉េចចំពោះគាត់បាទគាត់មកទីព្រោះខ្ញុំពីមុនខ្ញុំសំណូមពរទៅអាជ្ញាធរឃុំនឹងឲ្យភូមិហ្នឹងធ្វើម៉េចឲ្យជួយមើលផ្លូវហ្នឹងផងបាទបាទព្រោះវា
បើវាមិនលិចក៏វាខូចកហងគ្រប់កន្លែងទាំងអស់ហ្នឹងបាទបាទអញ្ចឹងបាទលោកពូនៅខាងផ្លូវនេះបើសិនជាទឹកស្រកឬក៏យ៉ាងម៉េចឥឡូវនេះអាវិធានការព្រោះយើងដឹងថាពីទំនប់នោះទៅដល់នោះបាទវាទៀបអញ្ចឹងឥឡូវលោកពូចង់ស្នងពើយ៉ាងម៉េចទៅអាញាធរដែនដីដូចជាមន្ត្រីពាក់ព័ន្ធទាំងអស់ខ្ញុំស្នងពើចង់ថាអាញាធរឃុំធ្វើទៅម៉េចឲ្យបានដូចលោកចាក់ពីនឹងទៅដល់នោះមកកន្លែងលិចទឹកហ្នឹងអញ្ចឹងបាទបាទបាទធ្វើម៉េចឲ្យផុតទឹកទៅឲ្យផុតទឹកបាទបាទហ្នឹងហើយបាទឥឡូវមានអីទៀតទេលោកពូមានទៀតទេខ្ញុំមិនខ្ញុំចង់បានតែផ្លូវហ្នឹងឲ្យល្អទៅស្រួលកម្មកោះនេះទៅធ្វើការបាទបាទហើយខ្លះនេះជីម៉ូតូទៅដួលឲ្យដួលក្លាប់ទៅនេះព្រោះពោះធំដួលនេះអីបាទហើយផ្លូវនេះដូចជាមិនឆ្ងាយទេដូចថា200ម៉ែត្រទេមិនដល់ពីហ្នឹងទៅតែងតិចនឹងបើខាងនោះគេល្អហើយខាងលោកខាងលោកវត្តយាមចូលផ្លូវគេធ្វើល្អហើយហ្នឹងប្របាក់តែទៅនឹងពីហ្នឹងដល់ទៅនឹងតិចហ្នឹងហើយដូចជាប្រមាណ100ម៉ែត្រជាង200សោះជាងហ្នឹងណាបាទហើយផ្លូវប្រព័ន្ធនេះឆ្ងាយស្អីមានរាប់រយគីឡូណាបាទណាហើយផ្លូវនេះពីដើមគឺព្រះអង្គខាងវត្តរៀមចូលលោកអ្នកឆោចេញមុខអ្នកធ្វើតំណងណាហើយដល់ខូចប៉ប៉ាត់នេះហើយបើអាញាធរដែនដីមិនជួយជួសជុលគ្នាទៅធ្វើមិនទៀតណាលើពឹងលើព្រះអង្គទាំងអស់យ៉ាងម៉េចនេះនឹងគាត់ណាមកចាក់គ្រោះនឹងមើលអស់10លានជាង1លាន220នឹងរៃលុយពីហ្នឹងហើយបាទអញ្ចឹងណាតោះសងគេទ្រួយហើយណាបាទហើយនៅត្រឹមនឹងមកនឹងទៀតគូឥឡូវនេះព្រះអង្គនៅជាពាក់លុយថ្មលុយគ្រោះគេទៀតនៅទៀតអូព្រះអង្គហើយណាចិត្តប្រតិយណាចិត្តប្រតិយរបស់ព្រះអង្គខាងព្រះអង្គគ្រូខាងវត្តរៀមជោអញ្ចឹងព្រះអង្គសុខចិត្តចេញមុខជាពាក់ថ្មជាពាក់គ្រោះណាចាក់ដើម្បីឲ្យបងប្អូនធ្វើដំណើរបងប្អូនកម្មករកម្មការនីដូចជាបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវនេះប្រកបមុខរបរបាទទប់ទឹកមិនឈ្នះទប់ទឹកមិនឈ្នះលោកពូដោយសារទៀបទី1ទៀបទី2អត់មានលូអត់មានលូផងអញ្ចឹងបាទបាទបាទព្រោះមានស្ពានទៅនេះមួយហូរអត់តន់ទេតែទីបាទមានតែ2លូទុយទុយបាទអញ្ចឹងឃើញថាព្រះអង្គគ្រូក៏នៅជាពាក់ថ្លៃថ្មគេ1000ទៀតណា1000អញ្ចឹងបងអូយព្រះអង្គឲ្យព្រះអង្គណាអញ្ចឹងខ្ញុំបាទថ្ងៃនេះធ្វើព័ត៌មានតើតមកធ្វើព័ត៌មានបានដឹងច្បាស់ចុះមកបាទបាទខ្លះគេមិនស្អីខ្លះគាត់មកមើលទៅទឹកទៅវិញមកមើលទឹកទៅវិញហ្នឹងមកមកអត់មានមកឆោឬសម្ភារមួយប្រជាពលរដ្ឋចឹងទេមកមកត្រឹមអាកោងទៅវិញបាទអាកោងទៅវិញអាកោងទៅវិញហ្នឹងអត់ដែរចោះទេអត់ចោះទេមិនចោះចឹងទេបែកខ្លាច់ឈ្លើងទៅណាខ្លាច់ទឹកមួយជ្រៅវិញបាទអេណាហើយមានដឹងខាងណាចុះមកទេបងអីខូចដូចខាងចុះមកនឹងវាគប់ទឹកដឹងខាងណាខាងណីខ្លះទេអត់ដឹងអត់ទេបាទរឿងអាចុះកានឧបលោអញ្ចឹងបាទចុះរស់រើផ្ទះໄວលបងផ្ទះគេនឹងមានមកអញ្ចឹងបាទមើលខ្នាល់អត់មានទេអត់មានទេណាអញ្ចឹងមានតែ LSN មួយថ្ងៃមុនចែកអំណោយក៏តាមរយៈពួកខ្ញុំ LSN TV ដែលជាអំណោយរបស់បងស្រីសរាជនីនិងឯកឧត្តមច័ន្ទយេតឃើញមកខាងស៊ីអាគ្នេយ៍ហ្នឹងគេរកមកថតនឹងខាងរុះលបងរួយពជាប្រដ្ឋអូអញ្ចឹងណាណៃបើទឹកជ្រៅពេកទេខ្ញុំគេតែប្រាប់ដល់ហើយអូអត់អីទេឥឡូវដោយសារនេះក៏ខ្ញុំមកធ្វើនេះដើម្បីអត់ទេអត់ទេបងដោយសារការនោះគឺជំនួយគឺយើងផ្ដល់មកបាន100គ្រួសារអញ្ចឹងមកក៏គ្រប់តែដោយសារថ្ងៃនោះគឺបងស្រីគាត់មានចិត្តសប្បុរសគាត់បន្ថែមឲ្យវាលើទៀតអញ្ចឹងឥឡូវក៏មិនបានយើងដឹងថាបងប្អូនប្រជាពលរដ្ឋនៅមកជុំនេះក៏វាច្រើនរយគ្រួសារដែរអញ្ចឹងក៏មិនសោកគ្រប់ជ្រុងជ្រោយអត់អីទេបងអត់អីទេឥឡូវពួកខ្ញុំមកនេះក៏ខ្ញុំមកពីបញ្ហាផ្លូវបាទបាទហ្នឹងហើយឥឡូវអញ្ចឹងគឺ
អំពាវនាវដល់អាជ្ញាធរថ្មីឲ្យពិនិត្យមើលផងខ្ញុំសង្កាត់ហ្នឹងគាត់ជួយផ្លូវហ្នឹងហ្មងបាទជួយមើលផងបាទជួយមើលផងបាទមិនជួយមើលជួយធ្វើតម្រង់ហ្នឹងបាទជួយមើលជួយពិនិត្យជួយធ្វើណាចឹងអរគុណដល់លោកពូណាខ្ញុំទៅផ្តិតយករូបភាពបន្តទៀតបាទអរគុណបាទអរគុណហើយលិចអស់ហើយនេះមើលទឹកជ្រៅនេះហើយប្រយ័ត្នប្រយែងមានដែរមានពោះអីឡើងនេះបងមានតិចទៅពោះទូកតិចទៅអូពោះប្រេងពោះប្រេងបាទចឹងប្រយ័ត្នប្រយែងផងពូណាបាទប្រយ័ត្នប្រយែងផងអរគុណណាបាទអរគុណបាទហើយខ្ញុំទៅទៀតបន្តទៀតមិញដើរពីអ្នកបងគាត់មិនអត់យកស្បែកជើងមកលេងចុកថ្មដាក់រួចអរគុណណាបានចុះមកអញ្ចឹងបាទបាទតែមិនចុះទៅចឹងទេខ្លាចជ្រើងបាទបាទអរគុណណាហើយខ្ញុំបាទនៅផ្ដាត់រូបភាពបន្តបាទបន្តទៀតសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានការឡាយផ្ទាល់បាទរបស់អង្គភាពទូរទស្សន៍អនឡាញ LSN TV ហើយខ្ញុំបាទនឹងធ្វើព័ត៌មានបន្តនេះសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធនៅខាងឃុំភូមិឃុំបាទស្រុកខេត្តមេតាចុះជួយត្រួតពិនិត្យបាទនៅនោះមើលគាត់ជិះម៉ូតូនោះបាទចុះជួយត្រួតពិនិត្យផ្លូវភូមិរៀមជោឃុំស្វាយតាជៀនស្រុកកំពង់រោព្រះអង្គហើយផ្លូវនេះមិនមានទឹកលិចប្រមាណទេក៏ប្រហែលជា200ម៉ែត្រអីតែប៉ុណ្្នឹងបាទហើយផ្ទះបងប្អូនប្រជាពលរដ្ឋនៅអមសងខាងក៏នៅតែលិចនេះបាទផ្ទះពួកគាត់បាទនេះគឺលិចនៅមុខផ្ទះចឹងដដែលបាទនេះគឺលិចអស់ហើយពុកម៉ែបងប្អូនដែលរស់នៅទាំងក្នុងក្រៅប្រទេសឥឡូវយើងឃើញទស្សនវិជ្ជាបាទពងអបចាំងនេះបាទពងអបចាំងអូអធិស្ឋានផងគាត់តាមដានបាទតាមអរគុណណាស់សម្រាប់ការខមមិនចូលនេះខ្ញុំបាទពងនេះឥឡូវឃើញទឹកកំពុងនៅតែហូរបាទនេះបាទនៅតែហូរទេនេះផ្ទះរបស់បងប្អូនប្រជាពលរដ្ឋយើងនេះបាទគឺនៅលិចដល់មុខក្នុងផ្ទះដដែលហើយផ្លូវនេះមានការលំបាកមែនទែនសម្រាប់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរជាពិសេសបាទកម្មកកម្មការនីដែលគាត់ធ្វើដំណើរចេញពីធ្វើការហើយយើងឃើញថាផ្លូវនេះបាទមិនមែនជាផ្លូវមិនមានអ្នកធ្វើដំណើរជ្រៅបងប្អូនបាទដល់ម៉ាស៊ីនម៉ូតូគាត់ណាបាទជ្រៅអញ្ចឹងសង្ឃឹមថានោះដល់នោះទៀតលិចទាំងអស់បាទពាត់នៅខាងសងខាងផ្លូវនេះហើយផ្ទះនៅខាងបងប្អូនប្រជាពលរដ្ឋយើងនៅទីនេះក៏ឃើញទៅមិនមានជាផ្ទះអ្នកមានធនធាននេះដែរព្រោះគាត់មើលទៅផ្ទះតូចតូចអញ្ចឹងក៏មានផលលំបាកសម្រាប់ទឹកបាទទឹកចំនួននេះឥឡូវយើងឃើញនេះបាទទឹកនៅតែហូរបាទនេះផ្ទះរបស់គាត់បាទផ្ទះរបស់គាត់នៅតែលិចអញ្ចឹងពុកម៉ែបងប្អូនទាំងអស់ដែលរស់នៅក្នុងនិងក្រៅប្រទេសបាទអញ្ជើញទស្សនាផ្ទាល់ឲ្យខ្ញុំឡាយផ្ទាល់តែម្ដងថត់នៅភូមិរៀមជោឃុំស្វាយតាជៀនស្រុកកំពង់រោខេត្តស្វាយរៀងបាទហើយអ្នកណាថាស្វាយរៀងអត់លិចទឹកបាទខាងថ្មសមានលិចអត់បងបាទខាងថ្មសដូចជាមិនលឺទេឥឡូវបងប្អូនមើលនេះណាផ្ទះបងប្អូនប្រជាពលរដ្ឋយើងបាទណាអូបាទមកចោះអត់អីទេបាទមកចោះមកខាងតិចរះបាទហ្នឹងហើយជ្រៅហ៎បាទប្រយ័ត្នប្រយែងគឺគាត់ចេញពីធ្វើការបាទផ្លូវពិបាកអញ្ចឹងណាផ្លូវពិបាកឥឡូវឃើញថាបងប្អូនកម្មកកម្មការនីគាត់ចេញធ្វើដំណើរមកធ្វើការទៅផ្ទះទៅអីវិញអានេះឃើញផ្ទះសបាយរបស់ពួកគាត់បាទបាទបងបាទបាទណោះគាត់ថាថតធ្វើផ្លូវបានល្អគាត់ធ្វើដំណើរផងបាទបាទអរគុណណាស់នេះឥឡូវមើលបាទហើយអ្នកណាដែលថាផ្លូវខាងខេត្តស្វាយរៀងមិនលិចទឹកណាណាឥឡូវលិចអស់នេះផ្ទះគាត់នេះផ្ទះបងគាត់ឆោមចាស់គាត់
បាទនេះត្រូវអោតណាថាប្រើរៀបអត់លិចទឹកបាទអ្នកណាថាស្វាយរៀងលិចទឹកឥឡូវខ្ញុំបាទឈុនសាវឿនអង្គភាព LSN TV បាទផ្ដាត់រូបភាពនេះជូនពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសណានេះឥឡូវមើលអ្នកណាថាស្វាយរៀងលិចទឹកបាទហើយខ្ញុំបាទក៏សូមបញ្ជាក់ដែរខ្ញុំបាទធ្វើព័ត៌មាននេះគឺចង់បញ្ជាក់បាទបញ្ជាក់ឲ្យច្បាស់ថាខាងភូមិរៀមជោឃុំស្វាយតាជៀនស្រុកកំពង់រោនៃខេត្តស្វាយរៀងគឺផ្ទះបងប្អូនប្រជាពលរដ្ឋនៅច្រើនខ្នងគ្រួសារណាដែលគាត់នៅជួបបញ្ហាគ្រោះទឹកភ្លៀងបាទគ្រោះទឹកចំនួនគ្រោះទឹកភ្លៀងបាទឥឡូវយើងឃើញថាខាងនោះក៏មានផ្ទះដែរនោះបាទនោះខាងនោះក៏លិចដែរបាទអញ្ចឹងគឺលិចយើងឃើញថាមានចំនួនច្រើនខ្នងគ្រួសារបាទច្រើនខ្នងគ្រួសារហើយយើងឃើញថាផ្លូវនេះបាទផ្លូវនេះគឺមានតែប្រមាណដូចជាជាង100ម៉ែត្រទៅ200ម៉ែត្រទេបាទហើយមិនដឹងថាអាជ្ញាធរគាត់គិតយ៉ាងម៉េចបាទហើយផ្លូវនេះពេលដែលស្ងួតពេលដែលរាំងទឹកបាទទៅចុះបងអត់អីជើងចុះខាងបងបាទជ្រៅបាទទៅខាងចុះអត់អីទេនេះគាត់ចេញធ្វើដំណើរខាងនេះជ្រៅបាទក្តារជ្រៅឥឡូវមើលនោះបាទផ្លូវនេះគាត់និយាយថាបាទឆ្នាំទៅមិនលិចទេខាងឆ្នាំទៅឆ្នាំទៅមួយលិចបាទលិចអញ្ចឹងផ្លូវនេះបាទបើយើងឃើញស្ថានភាពវាគួរសមលិចហើយបើផ្លូវកហុងដូចណាដូចចានទីបហ្នឹងណាប្រព័ន្ធលូក៏អត់មានហើយដល់លូវិញដាក់មួយម៉ោងមួយសំណាញ់ណាដាក់តែម៉ោងមួយសំណាញ់តែមួយមាត់លូមួយម៉ែត្រហើយឲ្យទឹកហូរទៅណាណាផ្ទះចឹងផ្ទះលើលើគាត់មិននឹងហូរតន់ស្រកតន់បាទមិននឹងហូរតន់ស្រកតន់បើលូចេញមកទិញដាក់មុខ1ម៉ែត្រខ្លាចអស់លុយណាអញ្ចឹងគឺផ្លូវនេះមកខាងភ្ជាប់នឹងខាងនោះខាងក្រុងប្រវត្តិទេបាទក្រុងប្រវត្តិក្រុងចន្ទ្រាហើយក្រុងកំរោបាទអញ្ចឹងព្រមបទល់ខាងភ្លឺនោះបាទខាងភ្លឺខាងនោះបាទភ្លឺខាងនោះឆ្លងទៅខាងបលាយមួយទៀតគឺខាងស្រុកខាងក្រុងប្រវត្តិខាងក្រុងប្រវត្តិទៅនោះតែត្រឹមតែទឹកលិចមកនឹងខាងក្រុងប្រវត្តិអត់ទឹកលេងហ្នឹងបាទក្រុងកបាត់មកចឹងខាងនោះកំពង់រោបាទចឹងថាមកខាងក្រុងបវត្តមកខាងកំពង់រោបាទចឹងឥឡូវយើងមើលឲ្យផ្ទះបងប្អូនប្រជាពលរដ្ឋទីនេះគាត់ថាមិនទាន់មានបាទខាងអាជ្ញាធរណាដែលគាត់ចុះមកត្រួតពិនិត្យបាទពិនិត្យមើលគាត់ថាមកថតទៅវិញមកថតទៅវិញខ្ញុំនិយាយតាមគាត់ទេបាទអ្នកសារព័ត៌មានខ្ញុំគាត់មិនដឹងរឿងថាយ៉ាងម៉េចទេខ្ញុំនិយាយតាមពុកម៉ែបងប្អូនប្រជាពលរដ្ឋដែលគាត់បាទខ្ញុំសំភារគាត់មិញទេបាទឥឡូវមើលនេះបាទទឹកផ្ទះរបស់គាត់នៅលិចអញ្ចឹងណាហើយគាត់ថាមកតែមិនដឹងថាខាងណាមកមកដល់ថតពីពីប៉ុសទៅវិញបាត់តែទឹកមិនចុះផងបាទតែទឹកមិនចុះផងហើយខ្លាចឆ្លើងឬក៏មិនលោកព្រះណាសោកតក់បងប្អូនប្រជាពលរដ្ឋគាត់រស់នៅក្នុងទឹកបាទរស់នៅក្នុងទឹកផលលំបាកភាពលំបាកណាភាពងាយស្រួលគឺសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធអាជ្ញាធរដែនដីគឺគាត់ជួយចែករំលែកបាទនៅផលលំបាករបស់ពួកគាត់តែដល់មកអត់មានគិតអីផងមកដល់ថតតែពីពីប៉ុសដាក់លបាយការឡើងអូខេបាទមិនដឹងថាយ៉ាងម៉េចទេតែនេះគឺបាទការនិយាយនិងការសម្ភាសរបស់ពួកគាត់បាទសម្រាប់ខ្ញុំបាទម្បាញ់មិញនេះហើយឥឡូវយើងឃើញថានៅខាងត្បូងនោះបាទផុតពីទឹកទៅក៏មានតែបងប្អូនជាពលរដ្ឋយើងជាច្រើនខ្នងដែរដែលនៅក្នុងទឹកតែម្ដងបាទនៅក្នុងទឹកអញ្ចឹងឥឡូវនេះគឺខ្ញុំចាប់យករូបភាពផ្លូវបាទផ្លូវរៀមជោ
ជូនពុកម៉ែបងប្អូនប្រជាពលរដ្ឋរស់នៅទាំងក្នុងនិងក្រៅប្រទេសឲ្យលោកបានជ្រាបបាទនៅខាងផ្លូវយើងភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោនៃខេត្តស្វាយរៀងនេះនេះខាងនេះជ្រៅបងបាទនេះនៅតែលិចអញ្ចឹងបាទអញ្ចឹងសង្ឃឹមថាអាជ្ញាធរដែនដីនឹងជួយបាទដោះស្រាយនៅបញ្ហានេះមិនមែនឲ្យមកបាចទឹកទេបាទយិននិយាយថាឲ្យអាជ្ញាធរដែនដីទៅបាចទឹកឯងបើទឹកលិចទឹកភ្លៀងខ្ញុំមិនឲ្យមកបាចទឹកទេតែធ្វើម៉េចយើងជាអាជ្ញាធរយើងជាម៉ែជាឪណាជាអ្នកមើលការខុសត្រូវក្នុងភូមិឃុំដែនដីអញ្ចឹងគួរតែបាទដឹងសុខទុក្ខពីបងប្អូនប្រជាពលរដ្ឋដែលគាត់ជួបទុក្ខលំបាកបាទនៅគ្រាលំបាកគ្រោះទឹកចំនួនទឹកភ្លៀងនេះបាទយើងឃើញទឹកនៅហូរវល់នេះបាទផ្ទះគាត់មួយមួយគឺមានផលលំបាកយ៉ាងខ្លាំងដល់ថ្នាក់ខ្លះទៅនោះខាងនោះគាត់រើទៅនៅលើភ្លឺផ្លូវក៏មានដែរបាទដោយសារតែខាងផ្ទះគាត់មានផលលំបាកលើទឹកគឺយើងនៅតែហូរចឹងបាទនេះមិនទឹកហូរលើស្ពានទេទឹកហូរលើផ្លូវបាទដោយចម្រៀងគេច្រៀងទឹកហូរក្រោមស្ពានតែនេះទឹកហូរលើផ្លូវបាទហើយខ្ញុំបាទមកធ្វើព័ត៌មាននេះពាក់ពួនបាទនឹងសោកតក់បងប្អូនប្រជាពលរដ្ឋដែលគាត់ជួបទុក្ខលំបាកគាត់ឲ្យខាងអង្គភាពទូរទស្សន៍អនឡាញ LSN TV យើងខ្ញុំสนับสนุนខាងអង្គភាពយើងខ្ញុំដើម្បីចុះមកផ្សាយបាទដើម្បីចែករំលែកព័ត៌មានបាទទៅដល់មន្ត្រីពាក់ព័ន្ធអាជ្ញាធរដែនដីឲ្យជួយត្រួតពិនិត្យមើលផងតើបញ្ហានេះវាយ៉ាងម៉េចយ៉ាងម៉ាឥឡូវយើងឃើញនេះបាទផ្លូវលិចរហូតពួកម៉ែបងប្អូននេះបាទវាយើងគិតទៅថាចូល7200ម៉ែត្រចុះបាទពីទូលមកលិចអញ្ចឹងបាទផ្ទះបងប្អូនប្រជាពលរដ្ឋនេះបាទនៅតែលិចអញ្ចឹងនេះជាភាពជាក់ស្ដែងបាទការឡាយផ្ទាល់របស់ខ្ញុំគឺស្ដែងគឺស្ដែងពីទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរផងបាទធ្វើដំណើរតាមដងផ្លូវនេះបាទធ្វើដំណើរទៅមកក៏ពិបាកលើថ្ងៃមុនមានអ្នកពស់ធំស្រីពស់ធំគាត់ជិះដួលផងក្នុងទឹកនេះបាទហើយនឹងបងប្អូនគាត់ធ្វើដំណើរគឺមានផលលំបាកមែនតើបាទវាជ្រៅផងអីផងខាងមីងក្តារជ្រៅបាទនឹងហើយណាគួរតែពិនិត្យមើលឡើងវិញបាទពិនិត្យមើលឡើងវិញផងហើយខ្ញុំបាទក៏សូមអំពាវនាវដល់សប្បុរសជនសប្បុរសធម៌ទាំងអស់បាទទាំងក្នុងនិងក្រៅប្រទេសដែលលោកមានចិត្តសទ្ធាជ្រះថ្លាបាទចែករំលែកនៅក្តីស្រឡាញ់គេហៅថាខ្មែរជួយខ្មែរបាទនៅគ្រាមានអាសន្នគ្រាលំបាកបាទហើយជាពិសេសក៏សូមអំពាវនាវណាដល់បងស្រីសរាជនីថ្ងៃមុនគឺបងស្រីមកធ្វើអំណោយទីនេះអញ្ចឹងពុកម៉ែបងប្អូនគាត់សឹងថាទាំងអស់ហ្មងបាទទាំងអង្គគាត់មានការត្រេកអរអំណរអរគុណបាទហើយគាត់បានថ្លែងអំណរគុណគាត់នៅចាំឈ្មោះទៀតបាទមកដល់មិញសភាគាត់ចាំឈ្មោះបាទសភាគាត់ចាំឈ្មោះថាបងស្រីសរាជនីណាហើយជាប់ជាមួយនឹងអាយដាមច័ន្ទយេតបាទដែលតំណាងរបស់គាត់មកបាទតំណាងរបស់គាត់គឺបងរាតំណាងដល់ខ្ពង់ខ្ពស់របស់អាយដាមច័ន្ទយេតដែលគាត់ចោះមកជួយបាទចែកអំណោយអូភ្លុបបូជ្រៅណាស់អើយណាបាទជ្រៅណាស់គួរប្រយ័ត្នប្រយែងបាទលិចអស់ហើយបាទនៅខាងផ្លូវរៀមជោឃុំស្វាយតាជៀនបាទស្រុកកំពង់រោខេត្តស្វាយរៀងបាទ
យើងឃើញនេះខ្ញុំឈរចំណុចកដាលក្លែងលិចតែម្ដងបាទឃើញម៉ូតូមិនដឹងទេណាបើសិនជាស្ត្រីមិញគឺដួលបាត់ហើយបាទដួលបាត់ហើយដោយសារគាត់មនុស្សប្រុសដល់ចឹងទៅគាត់អាចទុកម៉ូតូបានបាទនេះខាងខាងបងពុះនេះអាខាងនេះជ្រៅអត់អីតែទៅត្រង់ចុះទៅត្រង់តែតិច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 បាទបាទមើលការលំបាកអញ្ចឹងបាទគាត់ជាចាស់ផងខ្លះទៅក្មេងស្រីខ្លះទៅគ្នាក៏ពោះធំពោះតូចអីធ្វើដំណើរចេញទៅធ្វើការបាទផលលំបាកមែនតើមិនមែនមានងួយងាយស្រួលទេណាបាទហើយយើងឃើញហើយថាផ្ទះបងប្អូនប្រជាពលរដ្ឋបាទដែលគាត់រស់នៅតាមដងផ្លូវនេះប្រហែលគ្រួសារគឺពិបាកមែនតើបាទពិបាកមែនតើលិចតាំងពីផ្លូវនោះបាទពីផ្លូវនោះមករហូតណាផ្លូវនេះប្រហែលជាបងតាមបងប្អូនប្រជាពលរដ្ឋដែលគាត់បានប្រាប់មកខ្ញុំថាផ្លូវនេះប្រហែលជា200ម៉ែត្រតែប៉ុណ្្នឹងទេបាទហើយជា200ម៉ែត្រតែប៉ុណ្្នឹងទេឥឡូវយើងឃើញចិត្តបងប្អូនឃើញឃើញនេះមិនខ្ញុំឈរក្នុងបឹងទេណាខ្ញុំឈរលើផ្លូវចុះភ្លឹបភ្លឹបអុយអុយអូអូខ្ញុំឈរចំលងអូត្រាំឈួងបាទអធិស្ឋានប្រាប់គាត់តែខ្ញុំវិញដើរចូលលងបាទនេះបាទអែបអែបខាងកើតបាទខាងនេះជ្រៅនេះខាងលិចនេះខាងនេះជ្រៅជ្រៅបាទអត់អីអត់នេះតាមទៅតាមបាទកុំអាខ្មៅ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 ជ្រៅហ៎បាទនេះពុកម៉ែបងប្អូនយើងនេះនៅខាងនេះបាទផ្ទះរបស់គាត់ក៏លិចអស់ដែរនេះបាទនេះគឺផ្ទះបងប្អូនប្រជាពលរដ្ឋគឺលិចបាទលិចទាំងស្រុងតែម្ដងបាទនេះគឺនៅឆ្កែមួយនៅព្រុសនៅផ្ទះនោះម្ចាស់គាត់តែមិនទាន់មកធ្វើការទេមកទៅបាទនេះទស្សនវិបទាំងស្រុងបាទនៅខាងភូមិរៀមជោឃុំស្វាយតាជៀនស្រុកកំពង់រោនៃខេត្តស្វាយរៀងបាទបាទឃើញទស្សនវិបផ្លូវនេះគឺទឹកនៅតែហូរខ្មួលខ្មាញ់នេះបាទនេះទឹកនៅតែហូរខ្មួលខ្មាញ់នៅខាងនេះទេអញ្ចឹងគឺពិបាកមែនតើសម្រាប់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមដងផ្លូវនេះតែម្ដងបាទអត់អីទេអរគុណពោះមិនហ៊ានមកចឹកខ្ញុំទេបាទខ្ញុំដើរតាមផ្លូវបាទព្រោះវាពោះវាភ័យណាស់បាទវានៅតែក្នុងព្រៃឯងខ្ញុំដើរតាមផ្លូវមិនអីទេបាទនេះពុកម៉ែបងប្អូនបាទទស្សនវិជ្ជាទាំងស្រុងដែលខ្ញុំបានផ្សាយនេះបាទនៅខាងភូមិរៀមជោឃុំស្វាយតាជៀនបាទស្រុកកំពង់រោខេត្តស្វាយរៀងនេះទស្សនវិជ្ជាផ្ទះបាទប្រជាពលរដ្ឋដែលគាត់ជួបគ្រោះចំនួននៅទឹកភ្លៀងបាទលិចបាទបាទនេះយើងឃើញទស្សនវិជ្ជាផ្លូវនេះបាទផ្លូវមកខ្សែនេះបាទគឺលិចនឹងផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមដងផ្លូវអែបអែបនេះគឺលិចទាំងអស់នេះបាទហើយសង្ឃឹមថាខ្ញុំបាទធ្វើព័ត៌មាននេះពួកអមឯអមផ្ទះអមថ្ងៃណាអមអូលេចអស់ឯអមមើលអមប្រញាប់ទេអមប្រញាប់មិនមានណានៃចាំផ្ទះអូបានជើញអមចឹងស្រួលបួលហើយលេចយូរអមហ៎លេចខែខែជាងហ្នឹងអូមួយខែជាងឯអមបានអត់អីអមចឹងអរគុណបាទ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 នេះអមគាត់ប្រញាប់កុំអីសុំសំភារគាត់បន្តិចបាទតែគាត់ប្រញាប់បន្តិចបាទនេះយើងឃើញនេះហើយចាំតិចទៀតខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់បាទនឹងទៅទស្សនាទស្សនវិជ្ជាផ្ទះបងប្អូនជាពលរដ្ឋដែលគាត់ជួបបាទគ្រោះ
ទឹកលិចនេះបាទនៅណានឹងបងបានៅខាងភូមិរៀមជោបាទឃុំស្វាយតាយានស្រុកកំពង់រោខេត្តស្វាយរៀងបាទខេត្តស្វាយរៀងយើងទឹកលិចនៅខាងតំបន់នេះបាទតំបន់ជួរទំនប់ផ្លូវនេះផ្លូវទៅវត្តបាទផ្លូវទៅវត្តរៀមជោតែម្ដងយើងឃើញថាផ្លូវទឹកលិចនេះប្រហែលជា200ម៉ែត្របាទនេះបាទនេះផ្លូវដែលពុកម៉ែបងប្អូននិងប្រជាពលរដ្ឋយើងត្រូវធ្វើដំណើរនឹងបងប្អូននៅកម្មកកម្មការនីដែលគាត់ចេញទៅធ្វើការឥឡូវយើងឃើញទឹកលិចនេះបាទនេះផ្ទះរបស់បងប្អូនប្រជាពលរដ្ឋបាទគឺទឹកលិចទាំងអស់បាទបាទនេះគឺពុកម៉ែបងប្អូនបាទហើយសូមជួយแชร์ម្នាក់មួយម្នាក់មួយដើម្បីព័ត៌មានដែលខ្ញុំកំពុងទៅធ្វើនេះការចែករំលែកព័ត៌មានដល់សប្បុរសជនសប្បុរសធម៌បាទអរគុណបាទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលមានចិត្តបាទសទ្ធាចេះថ្លាចង់ជួយចែករំលែកនៅទុកលំបាកព្រោះយើងឃើញថាខ្នងផ្ទះទាំងអស់នេះបាទពុកម៉ែបងប្អូនយើងបាទនៅខាងផ្លូវមកជួរដែលទឹកលិចនេះมันមានជាផ្ទះធំទេគឺផ្ទះគាត់បាទផ្ទះតូចតូចសង្ស័យតូចតូចទេបាទអញ្ចឹងគឺមានការលំបាកមែនទែនសម្រាប់ពួកគាត់ដែលរស់នៅក្នុងទឹកនេះរយៈពេលមួយខែជាងហើយបាទមួយខែជាងហើយហើយអញ្ចឹងគាត់ក៏បានបញ្ជាក់ដែរដែលខ្ញុំបានធ្វើការសម្ភាសន៍ជាមួយបងប្រុសបាទបងប្រុសបងស្រីភ្លៀងខ្លាំងបាទអត់ភ្លៀងទេតែវាលិចយូរហើយហ្មងបាទខាងស្វាយរៀងក៏រាំងប្រហែលថ្ងៃដែរតែលិចបាទខ្ញុំបានសម្ភាសន៍ជាមួយបងប្រុសបងស្រីមិញនោះគាត់ថាគាត់រស់នៅទីនេះគឺផ្លូវទឹកលិចនេះរយៈពេលមួយខែជាងហើយបាទមួយខែជាងហើយគាត់មិនទាន់មិនមានអំណោយអ្វីដែលខាងណាមកទេគឺដល់ចាក់ស្ដែងថ្ងៃមុនគឺមានតែបងស្រីបាទសរិជនីនិងអាដាមច័ន្ទយេតបាទដែលចោះជួយចែកដល់បងប្អូនប្រជាពលរដ្ឋនៅខាងពួកគាត់នេះបាទចំនួន116គ្រួសារដែលចោះមកថ្ងៃមុននោះហើយពួកគាត់ក៏ថ្លែងអំណរអរគុណតាមរយៈទូរទស្សន៍អនឡាញ LSN TV បាទជាច្រើនផងដែរសម្រាប់ម្ចាស់អំណោយម្ចាស់ទានដែលគាត់បានធ្វើជូនដល់ពួកគាត់ក្នុងអំឡុងដែលគាត់ជួបទុកលំបាកបាទថ្មីត្បិតតើវាមិនច្រើនតែនេះជាទឹកចិត្តបាទការចែករំលែកបាទមួយគ្រាសម្រាប់ពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងជួបនឹងទុកលំបាកបាទនេះយើងឃើញឥឡូវនេះបងប្អូនកម្មកកម្មការនីគាត់ចាញ់ដំណើរធ្វើដំណើរពីធ្វើការបាទហើយផ្លូវនេះសូមជម្រាបផងដែរថាផ្លូវនេះគឺជាផ្លូវមួយដែលសម្បូរបាទសម្បូរការធ្វើដំណើរពីបងប្អូនពួកម៉ែបងប្អូនទាំងអស់បាទមិនថាបងប្អូនកម្មកកម្មការនីឬអ្នកដែលធ្វើដំណើរចិត្តឆ្ងាយក៏គាត់ធ្វើដំណើរតាមផ្លូវនេះបាទជាក់ស្ដែងផ្លូវនេះតែម្ដងឥឡូវយើងឃើញថាផ្លូវរៀមជោនេះគឺដាច់បាទមិនដាច់ទេលិចបាទអធិស្ឋានគឺលិចប្រហែលជាចូល200ម៉ែត្របាទ200ម៉ែត្រតែម្ដងហើយខ្ញុំបាទក៏មានការពឹងអាស្រ័យទៅលើបងប្អូនប្រជាពលរដ្ឋដែលគាត់ឲ្យមកជួយធ្វើផ្ការផ្សព្វផ្សាយព័ត៌មានគាត់ថាទុកលំបាករបស់ពួកគាត់គឺអូបងនោះបាទគឺមួយខែជាងហើយបាទគាត់ពិបាកការរស់នៅក្នុងទឹកក្នុងអីអញ្ចឹងហើយគាត់មិនឃើញបាទឃើញអាជ្ញាធរដែនដីឬអាជ្ញាធរពាក់ព័ន្ធចុះមកសួរសុខទុក្ខអីទេបាទគាត់បញ្ជាក់ថាគាត់ឃើញ
បាទគាត់ឃើញតើមានអ្នកចុះមកថតពី3ប៉ុស្តិ៍ចឹងទៅឡើងទៅវិញបាត់ទៅមិនបានថតក្នុងទឹកទៀតថតពីចម្ងាយទៀតអានេះក៏ពាក្យសម្ដីរបស់ពួកគាត់ទេខ្ញុំមិនបានទៅនិយាយឲ្យលឺលុះនៅពាក្យសម្ដីដែលខ្ញុំបានធ្វើព័ត៌មានជាមួយពួកគាត់បាទអញ្ចឹងគឺខ្ញុំបានធ្វើអ្វីព័ត៌មានអ្វីគឺជាក់ស្ដែងចេញពីបាទមាត់របស់បងប្អូនជាពលរដ្ឋបានខ្ញុំយកមកជម្រាបជូនពុកម៉ែបងប្អូនតែម្ដងបាទឲ្យដូចនៅពេលនេះដែរបាទសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់បាទឥឡូវខ្ញុំបានទៅទៀតបាទដល់ផ្ទះនោះគឺច្រើនខ្នងបាទខាងនោះគឺលិចច្រើនខ្នងមែនតើឥឡូវនេះបាទឲ្យទឹកនេះបងប្អូនពុកម៉ែឥឡូវយើងឃើញដល់ពីនេះបាទពីកន្លែងម៉ូតូនេះទៅបាទដល់ចំណុចភ្លឺនោះបាទចំណុចភ្លឺសសនោះដូចជាមានតែ200ម៉ែត្រផែជា200ម៉ែត្រតែប៉ុណ្្នឹងទេណាតែដល់ពេលខែប្រាំងខែគេថាខែប្រាំងខែអស់ទឹកអស់អីចឹងទៅมันមានបាទមន្ត្រីពាក់ព័ន្ធណាមួយគាត់មកចាក់ដីបន្ថែមឬគាត់ដាក់ជាលូដើម្បីបង្ហូរទឹកដល់រដូវវស្សាអញ្ចឹងអត់មានឃើញទេបាទនេះជាពាក្យសម្ដីរបស់បជាពរដ្ឋដែលគាត់រស់នៅតាមដងផ្លូវនេះតែម្ដងហើយខ្ញុំបាទក៏ធ្វើព័ត៌មានតាមពាក្យសម្ដីរបស់ពួកគាត់ដែរហើយខ្ញុំក៏មិនចោទទៅលើអាជ្ញាធរដែនដីណាមួយថាគាត់យ៉ាងម៉េចយ៉ាងម៉ាតែនេះជាពាក្យសម្ដីរបស់បងប្អូនប្រជាពលរដ្ឋបាទនេះឥឡូវពួកម៉ែបងប្អូនគឺខ្ញុំចាប់ពីនេះទៅតែម្ដងបាទខ្ញុំបាទចាប់ពីទីនេះទៅតែម្ដងបាទគឺពិបាកអញ្ចឹងហើយនេះបងប្អូនកម្មកកម្មការនីដែលគាត់ចេញដំណើរបាទពីធ្វើការរោងចក្រអញ្ចឹងគាត់ធ្វើដំណើរតាមផ្លូវនេះបាទមានភាពលំបាកខ្លាំងបាទខ្លះទៅថ្ងៃមុនវិញបងស្រីដែលគាត់ធ្វើការសម្ភារគាត់ប្រាប់ដែរថាថ្ងៃមុនមានស្ត្រីពោះធំគាត់ធ្លាក់កលុកធ្លាក់មឡុងអញ្ចឹងទៅគឺដួលបាទដួលអញ្ចឹងទៅនេះជាផលលំបាកមួយទឹកថ្លាល្អមិនសូវប្រឈមដូចនៅភ្នំពេញទេទឹកលិចហើយស្អុយបាទបងនៅភ្នំពេញខ្ញុំទទួលស្គាល់ថាទឹកលិចហើយស្អុយតែដោយសារតែខាងភ្នំពេញបាទទឹកនេះគឺមិនស្អុយទេឃើញថ្លាហ្នឹងតែល្មោះបាទល្មោះណាស់ពុកម៉ែបងប្អូនព្រោះនៅទឹកនេះខាងអូនតូចតូចដូចជាពុកម៉ែបងប្អូនដែលគាត់រស់នៅទីនេះគឺខ្លះកើតល្មោះដៃជើងសឹងគ្រប់គ្នាបាទដោយសារទឹកនេះបាទផ្លូវនៅផ្លូវណាគាត់ដេកចាំតែអំណោយអត់ប្រឹងប្រៃរស់ស៊ីទេបាទអញ្ចឹងខ្ញុំសូមជម្រាបជូនដែរបាទសូមជម្រាបជូនដល់ដែលគាត់មាន account ថាតវែងនេះបាទលោកតាគឺខមមិនមកល្អដែរដល់ចុងក្រោយដូចប្រច្រាស់ទឹះណាឲ្យស្គាល់ទុកលំបាកថាពេលដែលជួបគ្រោះទឹកជំនន់បើសិនជាផ្ទះរបស់លោកតាវិញណាគេមិនចាំដេកស៊ីទេបាទគេមានមុខរបរឃើញទេបងប្អូនយើងនៅខាងនេះគាត់ទៅធ្វើការទាំងអស់បាទហើយខ្ញុំបានធ្វើព័ត៌មាននេះអំពាវនាវឲ្យអាជ្ញាធរដែនដីឲ្យគាត់ពិនិត្យមើលផ្លូវចំណុចនេះបាទហើយនឹងសពរដ្ឋជនយើងខ្លះទៅគាត់មានទឹកចិត្តទៅគាត់ជួយដីជួយថ្មជួយអីមកចាក់ចឹងទៅបើថាខាងអាជ្ញាធរគាត់មិនបានធ្វើមិនទាន់ណាចេញមកប្រច្រាស់ទឹះរហូតហ្មង account មួយហ្នឹងបាទហ្នឹងហើយខ្ញុំធ្វើព័ត៌មាននេះគឺគាត់អំពាវនាវដល់សប្បុរសជនសប្បុរសធម៌គាត់មានទឹកចិត្តគាត់ចែករំលែកគាត់ចែករំលែកទៅព្រោះជាទឹកចិត្តរបស់គាត់
ណាបើតាឯងមិនចង់បានតាឯងនៅផ្ទះទៅបាទគួរទេបាទណាបាទនេះគឺជាព័ត៌មានមួយសុកទុករបស់បងប្អូនជាពលរដ្ឋដែលគាត់ជួបទុក្ខលំបាករយៈពេល1ខែជាងបាទ1ខែជាងឯតានៅខាងភូមិរៀមចូលឃុំស្វាយទានស្រុកកំពង់រោខេត្តស្វាយរៀងនេះណាមិនមែនផ្លូវនេះគឺខ្ញុំថតចំផ្លូវតែផ្ទះបងប្អូនជាពលរដ្ឋដែលគាត់រស់នៅសងខាងផ្លូវនេះបាទនេះគឺសិតផ្ទះបងប្អូនជាពលរដ្ឋនេះបាទបាទហើយបោះតាលេចដាស់ហើយតាមកនិយាយចឹងណានិយាយចូលខមមិនមកតែប្រច្រាស់ទៅតែបងប្អូនគាត់ថាគាត់និយាយស្ដីចាប់ផ្ដើមមានអារម្មណ៍មានទឹកចិត្តទៀតណាណាព័ត៌មានខ្ញុំគឺខ្ញុំធ្វើសម្រាប់ការចែករំលែកបាទសោកតក់របស់បងប្អូនជាពលរដ្ឋដែលគាត់ជួបទុក្ខលំបាកនៅអំឡុងពេលទឹកជំនន់ភ្លៀងទឹកភ្លៀងនេះបាទហើយខ្ញុំធ្វើនេះគឺសង្ឃឹមថាអាជ្ញាធរពាក់ព័ន្ធទាំងអស់នឹងបានឃើញពេលដែលចប់ទឹកជំនន់នេះហើយក្តីឬក៏ត្រង់ពេលអំឡុងនេះគាត់ត្រូវមានវិធានការអីណាអានេះគឺខ្ញុំចែករំលែកចឹងណាហើយបើសិនជាព័ត៌មានទៅដូចតាឯងចឹងគឺងាប់ហើយណាអ្នកសារព័ត៌មានគេធ្វើនេះណាព័ត៌មានដែលចំចំគឺខ្ញុំយកមកធ្វើហើយខ្ញុំឡាយផ្ទាល់ឲ្យមើលជូនតែម្ដងបាទឥឡូវឃើញនេះទស្សនវិជ្ជាបងប្អូនកម្មកកម្មការនេះឥឡូវទស្សនវិជ្ជាគាត់មួយណាដែលគាត់មិនចង់បានផ្លូវនឹងអត់មានទឹកកុំឲ្យលិចមួយណាដែលគាត់មិនចង់បានផ្លូវនឹងល្អបាទផ្លូវនេះគាត់ធ្វើដំណើរណាមានផលលំបាកច្រើនណាគាត់មើលមិនឃើញព្រោះផ្លូវក្នុងទឹកបាទបាទគេមិនទៀមទាទេបាទគេមិនទៀមទាទេតែនេះគឺការសំណុំពរការអំពាវនាវអូយខ្ញុំដូចពិបាកញ៉ៃហ្មងតានឹងផាជាមិនដែរបានចេះរៀនអសយ៉ាងមកទៅណាបងប្អូនយើងទាំងអស់បាទមកយូរជាង300នេះសូមជួយពិនិត្យមើលផងខ្ញុំនិយាយទៅពាក់ព័ន្ធច្រើនណាបាទនឹងហើយអរគុណណាស់សម្រាប់ពុកម៉ែបងប្អូនខ្ញុំមើលខមមិនគាត់ឈឺក្បាលតានឹងណាឥឡូវខ្ញុំបាទនឹងធ្វើព័ត៌មានបន្តទៀតឥឡូវយើងឃើញហើយណាទស្សនវិជ្ជាបងប្អូនកម្មកកម្មការនីដែលគាត់ធ្វើដំណើរចេញពីធ្វើការបាទគឺគាត់ធ្វើដំណើរផ្លូវនេះច្រើនណាបាទមិនមែនតែត្រឹមពួកគាត់ទេសំបីតែពួកម៉ែបងប្អូនជាពលរដ្ឋឆ្លងកាត់ក៏ច្រើនភូមិច្រើនឃុំដែរផ្លូវមួយនេះហើយយើងឃើញថាការទុកលំបាកនេះបាទវាមានទឹកជ្រៅទឹករាក់មានក្លុកមានម្លងបាទវាមិនមែនស្រួលណាស់ហើយទឹកនេះមិនមែនរិចរិចណាបងប្អូនប្រិមិត្តបាទបាទសូមឲ្យថ្នាក់លើជួយមើលផងនៅខាងក្រោយលិចអស់ហើយបាទលិចអស់ហើយតើណាបងប្អូនជាពលរដ្ឋនេះគាត់ទុកលំបាកណាណាគឺគាត់ផ្ទះគាត់ក៏មិនមែនធំផ្ទះគាត់តូចតូចទេហើយពេលតែជួបទឹកគ្រោះទឹកជំនន់ទឹកភ្លៀងនេះបាទគាត់ហើយក៏គាត់មិនមែនចាំដល់ពេលឲ្យទៅទឹកលិចគាត់ដេកចាំណោយបាទទឹកលិចក៏គាត់ដេកចាំគេជួយដែរបាទគឺគាត់លំបាកណាស់ពេលចុះខាងដីស្រែដីល្បាប់ណាចុះធ្វើការម្ដងម្ដងណាតែអានេះជាទឹកចិត្តបើសិនជាព្រោះយើងឃើញថាបាទមករយៈពេលនេះគ្រប់ខេត្តក្រុងទាំងអស់ដែលជួបទឹកជំនន់មានច្រើនណាស់បាទតាំងពីលោកអុកញ៉ាឯឧត្តមណាលោកជំទាវណាជាពិសេសគឺអ្នកដែលមានធនធានធំធំគាត់ចុះចែករំលែកផ្ទាល់តែម្ដងបាទបាទគឺសំបីតាប្រមុខរាជរដ្ឋាភិបាលជាពិសេសសម្ដេចបាទសម្ដេចពុកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក៏សម្ដេចបាទគិតគូសុកទុកបងប្អូនជាពលរដ្ឋដែលគាត់ជួបផលលំបាកនៅគ្រោះទឹកជំនន់ទឹកភ្លៀងនេះដែរបាទ
នឹងហើយហើយហេតុអីបានគាត់មកមួយទៅជឆ្វេងទៅគេទៅឯងអញ្ចឹងបាទអរគុណណាស់សម្រាប់ការខមមិនរបស់បងប្អូនណាហើយខ្ញុំបាទធ្វើព័ត៌មាននេះគឺខ្ញុំឥឡូវសំបីតាបងប្អូនជាពលរដ្ឋទីនេះគាត់និយាយគាត់ថាគាត់មិនដឹងថាទៅផ្សព្វផ្សាយឬក៏ធ្វើយ៉ាងម៉េចឲ្យលើដល់ថ្នាក់ដឹកនាំដើម្បីឲ្យគាត់ចុះមកត្រួតពិនិត្យបាទលើផ្លូវនេះទេអញ្ចឹងមានតែការផ្សព្វផ្សាយតាមប្រព័ន្ធទូរទស្សន៍អនឡាញ LSN TV ដើម្បីជាព័ត៌មានមួយចែករំលែកដល់ពុកម៉ែបងប្អូនបាទអញ្ញាធរដែនដីទាំងអស់ដែលគាត់ដឹងថាផលលំបាកនៅផ្លូវនេះបាទគឺមិនឆ្ងាយទេពុកម៉ែបងប្អូនប្រហែលជា200ម៉ែត្រទៅប៉ុណ្ណឹងទេវាជួបគ្រោះទឹកជំនន់ទឹកលិចដោយសារទឹកភ្លៀងបាទបាទបាទអរគុណបងប្អូនជាពលរដ្ឋគាត់មកគាត់សប្បាយណាស់យើងធ្វើព័ត៌មានសម្រាប់ពួកគាត់ឥឡូវខ្ញុំអត់តបមួយតាងទេណាឥឡូវសង្ឃឹមថាពុកម៉ែបងប្អូនជួយខមមិនតបគាត់ផងខ្ញុំអត់តបទេខ្ញុំធ្វើព័ត៌មានខ្លួនខ្ញុំណាហើយខ្ញុំធ្វើព័ត៌មានដើម្បីពុកម៉ែបងប្អូនជាពលរដ្ឋដែលគាត់រស់នៅភូមិនេះអញ្ចឹងអរគុណណាស់សម្រាប់ពុកម៉ែបងប្អូនដែលខមមិនចូលបាទមិនមែនផ្លូវនេះទេគឺផ្ទះច្រើនបាទមិនផ្លូវប៉ុណ្ណេះឥឡូវចាំមើលខ្ញុំប្រាប់រូបភាពនេះគាត់ថាទី1គឺខ្ញុំធ្វើព័ត៌មានកន្លែងផ្លូវនេះសម្រាប់ឲ្យពុកម៉ែបងប្អូនដឹងថាផ្លូវកំណត់ផ្លូវនេះវាលិចបាទវាលិចទឹកនឹងឲ្យជ្រាបតោះឥឡូវយើងទៅនោះបាទខ្ញុំនឹងទៅប្រាប់រូបភាពផ្ទះដែលលិចបាទហើយផ្ទះតូចតូចមួយចំនួនជូនពុកម៉ែបងប្អូនតែម្ដងតោមតោខ្ញុំណាទេនេះបាទឥឡូវឃើញហើយបាទទស្សនភាពដែលពុកម៉ែបងប្អូនគាត់ធ្វើដំណើរឥឡូវខ្ញុំបាទនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទៅទស្សនាបាទនៅផ្ទះប្រជាពលរដ្ឋដែលគាត់លិចដោយសារទឹកចំនួននេះគឺមិនទាន់ស្រកទេបាទមិនទាន់ស្រកទេបាទឡានក៏ធ្វើដំណើរដែរផ្លូវមិនតែម៉ូតូណាបាទសំបីតាឡានក៏ធ្វើដំណើរដែរនោះឥឡូវខ្ញុំបាទអត់បលាយពេលយូរទេកុំឲ្យបងប្អូនយើងថាទស្សនភាពផ្លូវតែប្រប៉ាត់ហ្នឹងហើយយើងធ្វើអីឥឡូវទី1យើងធ្វើផ្លូវបាទទី2គឺខ្ញុំបាទប្រាប់រូបភាពបាទនេះលិចសងខាងផ្លូវទាំងអស់ដោយសារខាងនេះខ្ពស់បាទខ្ពស់ចឹងទៅគឺមិនដល់លិចដល់ផ្លូវលើទេបាទហើយខ្ញុំបាទធ្វើព័ត៌មានផ្លូវខ្ពស់ខ្ញុំថាខ្ពស់ផ្លូវទាបខ្ញុំថាទាបបាទខ្ញុំអត់បានឲ្យបំភ្លឺបំភ្លៃព័ត៌មានទេបាទហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងតាមដានការឡាយផ្ទាល់របស់ខ្ញុំបាទបាទឈុនសវឿននេះគឺខ្ញុំបាទធ្វើព័ត៌មានចង់ឲ្យមហាជនជ្រាបថាតំបន់នេះគឺគាត់នៅមានទឹកលិចផ្ទះបងប្អូនជាពលរដ្ឋនៅឡើយទេបាទមិនទាន់អស់ទេបាទឥឡូវនេះបាទនេះផ្ទះរបស់ពួកគាត់នេះលិចហើយនេះសំបីខ្ទមលោកតាក៏លិចនេះណាផ្ទះរបស់ពួកគាត់បាទនេះផ្ទះបងប្អូនជាពលរដ្ឋគាត់ដែរគាត់រស់នៅទីនេះតែម្ដងបាទយើងឃើញផ្ទះគាត់មានធំធំណាខាងនេះបាទ
បងប្អូនជាពលរដ្ឋដែលគាត់រស់នៅទីនេះគឺផ្ទះគាត់តូចតូចទេបាទហើយទឹកនៅក៏នៅតែលិចបាទបាទនេះពុកម៉ែបងប្អូនយើងឃើញហើយថាទស្សនវិជ្ជាបាទបាទបាទនេះបាទគឺខ្ញុំបាទធ្វើព័ត៌មាននេះបាទនៅខាងបាទភូមិរៀមជោឃុំស្វាយទៀនស្រុកកំពង់រោខេត្តស្វាយរៀងបាទនេះហើយផ្ទះបងប្អូនប្រជាពលរដ្ឋយើងបាទដែលគាត់នៅលិចបាទអញ្ចឹងបាទដូចខ្ញុំនិយាយថានៅទីនេះគឺមានផលលំបាកច្រើនសម្រាប់ផ្ទះបងប្អូនយើងដែលគាត់រស់នៅនៅក្នុងទឹកបាទហើយខ្ញុំបាទធ្វើព័ត៌មាននេះដោយខ្ញុំជម្រាបជូនអញ្ចឹងនេះគឺជាព័ត៌មានដែលសោកតក់របស់បងប្អូនប្រជាពលរដ្ឋដើម្បីការចែករំលែកឲ្យដឹងដល់ថ្នាក់ដឹកនាំយើងឲ្យគាត់ដឹងថាចំណុចនេះបាទមានទឹកគ្រោះទឹកជំនន់នៅលិចបាទមិនទាន់នឹងស្រកហើយអស់ទេនេះគាត់ឡើងនៅស្នាក់លើងផ្លូវលើទៀតនេះបាទនេះគាត់ស្នាក់នៅលើផ្ទះគាត់លិចក្រោមខ្លាំងគាត់មិននៅលើណាបាទនេះបាទនេះពុកម៉ែបងប្អូនលើជួយពិនិត្យណាបាទនេះពុកម៉ែបងប្អូនបាទគឺឃើញហើយបាទផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅទីនេះគឺនៅលិចបាទច្រើនខ្នងគ្រួសារហើយមិនត្រឹមតែទីនេះទេគឺឆ្លងទៅខាងមុខទៀតបាទឆ្លងទៅខាងមុខនោះទៀតតែខ្ញុំបាទដូចខ្ញុំបាទជម្រាបជូនអញ្ចឹងគឺខ្ញុំបាទប្រត់រូបភាពបាទជូនពុកម៉ែបងប្អូនឲ្យពិនិត្យមើលបាទឲ្យពិនិត្យមើលតើទស្សនវិជ្ជាដែលផ្ទះបងប្អូនប្រជាពលរដ្ឋនៅខាងភូមិរៀមជោឃុំស្វាយទៀនស្រុកកំពង់រោខេត្តស្វាយរៀងណាគឺគាត់លិចដោយសារទឹកចំនួននឹងគឺយូរវែងណាស់ហើយណាអញ្ចឹងផលលំបាករបស់គាត់ក៏មានច្រើនបាទសម្រាប់នៅខាងភូមិឃុំនេះដែរបាទអាតានេះលប់ចុយយ៉ាបើនិយាយទៅអរគុណបាទអើយពិបាកអញ្ចឹងបានថាធ្វើព័ត៌មានទៅចេញព័ត៌មានធ្វើព័ត៌មានអីក៏មានជនអកតេដែលគាត់ចូលមកបាទពិបាកណាបងប្អូនប្រិមិត្តហើយខ្ញុំបាទធ្វើព័ត៌មាននេះបាទនិយាយទៅគឺពិបាកហ្មងអើយគេថាបើមិនបានចោកបានចៅកុំយកជើងរៀលទឹកបាទបាទបើមិនបានចោកបានចៅកុំយកជើងរៀលទឹកណាសម្រាប់ផ្ទះពុកម៉ែបងប្អូនយើងមិនមែនត្រឹមតែនេះណាបាទគឺច្រើនបាទច្រើនក្នុងគ្រួសារហើយខ្ញុំបាទធ្វើព័ត៌មានលើពីកន្លែងមិនចោកផ្លូវមកគឺមានផ្ទះទឹកលិចច្រើនឥឡូវយើងឃើញនេះបាទនេះគឺគាត់ទស្សនវិជ្ជាផ្ទាល់ដែលខ្ញុំបាទនឹងប្រាប់រូបភាពនេះបាទហើយផ្ទះពួកគាត់មើលមិនមានផ្ទះធំទេពុកម៉ែបងប្អូនគឺផ្ទះតូចតូចនោះនៅតាម
ផ្លូវទំនប់នេះបាទឥឡូវយើងឃើញនេះលិចនៅតែលិចតើបាទអើយបាទនឹងហើយបាទនៅខាងនេះផ្ទះប្រមាណខ្នងដែរលោកពូបាទនឹងហើយពុកម៉ែបងប្អូនទាំងអស់ដែលតាមបានទាំងក្នុងនិងក្រៅប្រទេសបាទអើយចឹងបានថាលិចប្រព័ន្ធនឹងណាពិបាកទេលោកពូរាល់ថ្ងៃមើលលោកពូមិននេះតិចខ្ញុំសុំសួរលោកពូបន្តិចមើលបាទសំភារលោកពូបន្តិចលោកពូមិននេះនេះជើញនេះខាងមុខនេះជើញនេះមិននេះមកពួកជើញនេះមកជើញឆោតនេះមកបាទឆោតឆោតឆោតកន្លែងនោះកន្លែងនេះកន្លែងនោះកន្លែងនោះបាទហើយបាយមកកាមេរ៉ាចាំមើលខ្ញុំសំភារមួយលោកពូបន្តិចមកនេះបន្តិចពួកឆោតនេះបាទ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 អញ្ចឹងខ្ញុំសូមរៀបសួរលោកពូបាទបាទបាទលោកពូមានឈ្មោះអីដែរខ្ញុំឈ្មោះអឹមសុវត្ថិអឹមសុវត្ថិហើយលោកពូផ្ទះណាផ្ទះកន្លែងណាដែរផ្ទះនេះផ្ទះនេះហើយលិចរយៈពេលប្រហែលប្រហែលជាមួយខែជាងមួយខែជាងហើយបាទអញ្ចឹងឥឡូវដោយសារតែទីនេះបាទហើយខ្ញុំបាទមកធ្វើព័ត៌មាននេះបាទលើកទី1បាទបាទជើងជើងបាទដោយសារលើកទី1អញ្ចឹងខ្ញុំបាទធ្វើព័ត៌មាននេះទឹកលិចនេះអញ្ចឹងខ្ញុំបាទឥឡូវសូមសួរលោកពូផ្ទាល់តែម្ដងបើតើការទឹកលិចនេះមានផលលំបាកអត់លោកពូបាទនឹងវាជួបផ្ទះច្រើនណាស់ជួបផ្ទះច្រើនណាស់និយាយលើកទីបាទបាទជួបផ្ទះច្រើននឹងផលលំបាកហ្នឹងឯងទី1គឺទឹកលិចឯគោកបីមន់ទាជ្រូកឯក៏នេះជាស្ដែងគឺនេះបោះតង់រឿងមួយបាទយកគោក្បីមកនៅលើបាទអញ្ចឹងថាផលបាក់វាឃើញជាស្ដែងជាងមែនអញ្ចឹងបាទបាទបាទអញ្ចឹងនៅមានអីទៀតមើលផលលំបាកមានអីទៀតអញ្ចឹងថាសុំឲ្យរដ្ឋាភិបាលនឹងជួយដល់ពួកយើងខ្ញុំដែរជួបនឹងការលំបាកនេះបាទខ្ញុំសុំតែប៉ុណ្ណឹងបាទបាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់ដែលរស់នៅខាងក្នុងនិងក្រៅប្រទេសឥឡូវខ្ញុំបញ្ជាក់ជាមួយលោកពូតែម្ដងដែលគាត់មានផ្ទះនេះផ្ទះគាត់នេះណាហើយຫາឡើងសួរថាມັນពិបាកយ៉ាងម៉េចណាຫາឡើងព័ត៌មានខ្ញុំអំពលសង្គមមិនឯងសួរច្បាស់ឥឡូវគាត់ជាសាកសីគាត់នៅមុខនេះណាខ្ញុំធ្វើព័ត៌មានມັນជូនអ៊ំពូមីងនឹងទាំងអស់ណាលោកពូបាទសម្រាប់ទុកលំបាកឥឡូវគាត់ថាលើលំបាកមានអីខ្លះឥឡូវបញ្ជាក់មកសារទៀតឲ្យគាត់និយាយច្បាស់ឥឡូវនិយាយលឺច្បាស់មកខ្ញុំសូមសំណូមពរដល់រដ្ឋាភិបាលការផលលំបាកលំបាកការលំបាកទឹកលិចទឹកលិចនឹងវាគ្មានតរស៊ីបានផងហើយក៏ម្យ៉ាងទៀតក៏ទៀតទឹកលិចជួបច្រើនបាទគោក្បីឡើងលើបាទគោក្បីឡើងលើហើយវាជួបឧបសគ្គច្រើនណាស់តែអញ្ចឹងសូមជួយក្រសួងមានសមត្ថកិច្ចក៏សូមឲ្យរដ្ឋាភិបាលជួយដល់ពួកយើងខ្ញុំផងបាទបាទហើយទឹកលិចនេះលោកពូទឹកលិចនេះចូលដល់ក្រោមផ្ទះឬក្នុងនោះផ្ទះគាត់លើកបន្តិចហ្នឹងបាទបាទបាទលើកនេះហើយលិចទៅរៀងស្រកមកបន្តិចហ្នឹងទេបាទបាទអញ្ចឹងឥឡូវគោក្បីលើកឡើងលើអស់ហើយជាក់ស្ដែងគឺបាទតង់មកតង់ណាផលលំបាកវាមានអញ្ចឹងណាហើយពេលដែលខ្ញុំមកធ្វើព័ត៌មានគាត់ថាលិចប៉ណ្ណឹងធ្វើទៅអីតិចណាស់សមលោកពូនិយាយចឹងមើល
ណានេះវាសំខាន់ទៅលើរដ្ឋាភិបាលនិងក្រសួងដែលមានសមត្ថកិច្ចទៅមើលចាក់ស្ដែងចាស់ព្រោះបាទហើយផ្ទះនៅក្នុងទឹកនេះសំបីតាគោក្បីគាត់ក៏គាត់ជំនះឡើងលើអស់ណាផលលំបាករបស់គាត់ច្រើនហើយសួរថាគាត់ឆ្លងទឹកទៅទឹកមកមិនមែនស្រួលទេណាបាទអញ្ចឹងអរគុណណាបាទអរគុណណាលោកណាណាពុកម៉ែបងប្អូនទាំងអស់ឥឡូវបានជ្រាបហើយខ្ញុំបានសម្ភាសជាមួយលោកពូបាទនៅក្នុងគាត់ដែលមានផ្ទះនៅទីនេះតែម្ដងបាទខ្ញុំយល់ហើយថាខាងលិចខាងកើតគឺតំបន់សំបីតានៅខាងបាទខាងលិចកំពង់ស្ពឺបាទសំបីតាខណ្ឌនឹងកៅប្រែកជ្រៃព័ត៌មានពួកយើងធ្វើទាំងអស់បាទធ្វើទាំងអស់លិចកន្លែងណាក៏ធ្វើដែរឥឡូវសំបីតាឥឡូវម្សិលមិញនេះគឺលោកចាងវាងនៅខាងប្រទីយមានជ័យបាទចុះទៅគ្រប់ផ្លូវទាំងអស់សម្រាប់ព័ត៌មាន LSN ណាធ្វើព័ត៌មានជូនបងប្អូនជាពលរដ្ឋហើយខ្ញុំគិតថាទឹកលិចប៉ប៉ណ្ណឹងណាឬក៏ចាំឲ្យលិចដល់ដបូលផ្ទះបានឲ្យព័ត៌មានមកផ្សាយណាបាទឬក៏ចាំឲ្យដល់លិចដល់ដបូលផ្ទះបានឲ្យសារព័ត៌មានមកផ្សាយឬក៏ຕົកថាជារឿងធំមើលបាទបាទបាយនឹងមិនរឹសណាចឹងបានថាពុកម៉ែបងប្អូនគាត់ពិបាកណាគាត់រស់នៅក្នុងនេះណាហើយຫາឡើងអ្នកដែលខុំមិនចូលថាទឹកលិចប៉ុណ្ណឹងពិបាកអីអានេះពួកនេះសិតឈូតហ្មងឥឡូវវាមិននៅម្ដងហើយបាទណាឥឡូវបងប្អូនយើងនៅទីនេះគាត់មានទុក្ខលំបាកហើយខ្ញុំមកធ្វើព័ត៌មាននេះគឺចង់ចែកជូនបាទចែកជូនដល់ពុកម៉ែបងប្អូនដែលគាត់រស់នៅក្នុងក្រៅប្រទេសឲ្យគាត់ជ្រាបជាតំណែងឋានៈខាងភូមិរៀមជោឃុំស្វាយទានស្រុកកំពង់រោខេត្តស្វាយរៀងក៏មានទីតាំងដែលទឹកលិចដែរបាទទីតាំងទឹកលិចដែរតែឆ្វេងត្បិតតែខាងស្វាយរៀងវាមិនលិចទាន់ដល់ដបូលផ្ទះទេតែប្រព័ន្ធនេះយើងគិតថាជាផលលំបាកហើយបាទគិតថាផលលំបាកហើយអារ៉ាម៉ៃនោះណាហាឡើងដូចមិនសមដូចលិចខ្លាំងណាស់អញ្ចឹងនេះមើលគាត់ខមមិនចូលមកណាចាំមានខមមិនវាម្ដងម្ដងបាទនោះឃើញបាទនោះម្ចាស់ផ្ទះគាត់ថាអាអ្នកខមមិនវាម្ដងម្ដងគាត់ទៅនៅផ្ទះវាម្ដងណាឥឡូវនេះពុកម៉ែបងប្អូននេះឥឡូវនេះនេះគាត់នេះព្រាតប្រងនេះនេះព្រាតមួយខែពេលលិចទឹកនោះឥឡូវមិនដោណាខមមិនចូលដល់ដោអត់បាទឥឡូវតោះយើងជំនុំរឿងខមមិនវិញចាខមមិនប្រាប់បាទមកឥឡូវមកនេះប៉ុណ្ណឹងប្រមអ្នកខ្ញុំថាទឹកលិចប៉ុណ្ណឹងមានជីពិបាកអីហ៎ឥឡូវខ្ញុំសុំឲ្យអ្នកខាងនោះមកនៅផ្ទះខ្ញុំម្ដងណាឥឡូវនេះឥឡូវខ្ញុំអានខមមិនស្ដាប់ណាឥឡូវមកនេះមកនេះទៅថយក្រោយរហូតខ្ញុំតាមរហូតនេះឥឡូវមកនេះមកខ្ញុំចឹងណាខ្លែកកាមរ៉ាឈរមកនិយាយមែនតើឥឡូវនេះនេះឥឡូវគាត់ថានេះគាត់ថានេះធ្វើដូចទឹកលិចខ្លាំងណាស់វាមិនសមឥឡូវមើលគាត់ថាម៉េចឥឡូវមកឥឡូវគាត់ថាទឹកដូចលិចខ្លាំងណាស់វាមិនសមឥឡូវខ្ញុំសុំដោគាត់មកនៅខាងពួកខ្ញុំម្ដងខ្ញុំសុំទៅនៅផ្ទះគាត់តែមួយខែទេរយៈទឹកលិចនឹងចាំមើលវាដូចម៉េចបាទហើយគាត់មករស់នៅផ្ទះខ្ញុំមួយខែនឹងមកនឹងហើយណារយៈមួយខែទឹកលិចនឹងមកឥឡូវបងប្អូនយើងនៅទីនេះហើយខ្ញុំមកធ្វើព័ត៌មានអញ្ចឹងពិបាកចិត្តទេមើលទៅឬក៏ម៉េចឬពិបាកចិត្តជាងនេះថ្ងៃទេអរគុណណាស់អ្នកយកសារព័ត៌មានខាងទឹកលិចអញ្ចឹងនិយាយជាមកចូលមកបន្តិចមកអូនណាចឹងមកគាត់និយាយគាត់ថាបងអ្នកឯងច្បាស់ទេឥឡូវមកនៅដោផ្ទះគាត់នៅម្ដងណាតើវាជួបទុកលំបាកប៉ុណ្ណាអូដើរមុខកាមេរ៉ាបាទគាត់និយាយតើឥឡូវទុកលំបាករបស់ពួកគាត់ណាទឹកលិចពិបាកចេញចូលណាសំបីម៉ូតូកង់ម៉ូតូគាត់ក៏នៅខាងលើក
ណាគោក្បីក៏នៅលើហើយខ្លាចទៀតខ្លាចសត្វខ្លាចអីយកពលុបណាកូនចៅតូចតូចអីវាអាចប៉ះពាល់ច្រើនណាបាទបាទអញ្ចឹងមកខ្ញុំបានធ្វើព័ត៌មាននេះជូនពុកម៉ែបងប្អូនទាំងអស់បាទតាមដានឲ្យដឹងហើយនេះបងប្អូនជាប្រកបនេះសម្បីតានេះគាត់ជំនះឡើងមកលើបាទគាត់ប្របាករឿងប្របាកមែនតើសម្រាប់ទឹកលិចជួយត្បិតទៅវាមិនលិចខ្លាំងដូចខាងខែគេលិចលិចមែនបាទនេះលិចនេះខ្ញុំខកដែរដល់ដងខាងត្រឹមនេះហ្នឹងបាទត្រឹមក្បាលឈកទឹមស្រក2នេះឃើញនេះហាលក្នុងទឹកបាទខ្អៅហាលក្នុងទឹកទឹកលិចអញ្ចឹងនេះកូនតូចតូចក៏មានអត់ណាណាអញ្ចឹងបានថាការលំបាកបោះគាត់ផ្សេងការលំបាកខាងមនុស្សទៅវាផ្សឹងណាកុំគិតបោកសរុបដែលបងប្អូនជាពលរដ្ឋគាត់រស់នៅទីតាំងនេះគឺជនបទមិនដូចពួកលោកឯងទៅនៅទីក្រុងឬក៏នៅណាដែលមានភាពងាយស្រួលហើយមកប្រោតដូចពួកគាត់ហ្មិចបាទបាទឥឡូវយើងឃើញឲ្យការផ្សាយនេះបាទបាទការផ្សាយនេះក៏ជាព័ត៌មានមួយជម្រាបជូនដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យពិនិត្យមើលផងបាទមិនមែនទៅខ្ញុំមិនទៅនិយាយទេដោយសារតែទឹកលិចគឺខ្ញុំប្រាប់ទឹកលិចប្រហែលខ្ញុំថាប៉ុណ្្នឹងហើយបងប្អូនគាត់នៅខាងនេះក៏គាត់ណាគាត់បានថ្លែងអំណរអរគុណដែរការផ្សាយនេះគឺធ្វើឲ្យពួកគាត់ណាបានដឹងដល់ព័ត៌មានដល់ថ្នាក់លើដល់មន្ត្រីគ្រប់ជាន់ថ្នាក់ឲ្យគាត់បានដឹងបាទអានិតនេះក្មេងតូចតូចបាទគាត់នៅក្នុងផ្ទះគាត់ចេញចូលមានណាយសម្បីអាសត្វគោក្របីរបស់គាត់ក៏នៅលើភ្លឺទាំងអស់បាទហើយនោះផ្ទះនៅក្នុងនោះនៅក្រៅទៀតនោះបាទនោះផ្ទះនៅក្រៅនៅក្នុងនោះទៀតហើយផ្ទះមិនជាធំទេពុកម៉ែបងប្អូននេះបាទទោះជាវាលិចមិនខ្លាំងប៉ុណ្ណាក៏ដោយកូនផ្ទះទីទុយមានស្អីបាទមិនទឹកក៏លើផ្ទះធ្វើព័ត៌មានដើម្បីមហាជនបាទធ្វើព័ត៌មានដើម្បីប្រជាជនបាទសុកទុកបងប្អូនប្រជាជនដែលគាត់ខមមិនមកគាត់ថាខ្ញុំញុះញង់អើយអាតាកចាស់ចិត្តងប់ហើយអឹងធម្មតាចុះកុំឲ្យខុសសល់ធរអ្នកសាព័ត៌មានបាទឲ្យទៅចឹងទៅបាទបាទឥឡូវនេះពុកម៉ែបងប្អូនណាឥឡូវពិចារណាមើលទៅខ្ញុំហត់សម្រាប់ពួកគាត់អេខ្ញុំអ្នកសាព័ត៌មានមកខ្ញុំមិនជួយមិនអ្នកសារព័ត៌មានឲ្យដឹងច្បាស់ថាអ្នកសារព័ត៌មានត្រូវមានទូរនទីអីខ្លះបាទសារព័ត៌មានដូចខ្ញុំបានប្រាប់អញ្ចឹងមិនមែនជាមន្ត្រីពាក់ព័ន្ធទៅជាមន្ត្រីឬក៏ជាស្អីទេគាត់តែជាអ្នកផ្សព្វផ្សាយដំណឹងមួយជូនដល់ថ្នាក់លើឲ្យគាត់បានដឹងបានជ្រាបបាទពីជូនដំណឹងជាប្រៀបនាំសារពីក្រោមដល់លើពីលើដល់ក្រោមបាទបាទមិនមែនខ្ញុំជាអ្នកសារព័ត៌មានទេខ្ញុំមានធនធានដែលខ្ញុំធ្វើបើអញ្ចឹងណាខ្ញុំមានខ្ញុំជួយគាត់ហើយខ្ញុំមិនអត់ហើយតែនេះជាទឹកចិត្តរបស់ខ្ញុំគឺខ្ញុំមកផ្សាយដើម្បីការលំបាករបស់ពួកគាត់បាទប្រជាពលរដ្ឋដែលគាត់រស់នៅបាទពីស្ថានភាពទុកលំបាកទឹកចំនួននេះតែយើងគួរតែធ្វើយ៉ាងម៉េចបាទហើយបើសារព័ត៌មានទាំងអស់ចាំតែទឹកលិចដល់ត្បូងបានចុះមកផ្សាយជីកទូកមកផ្សាយមែនណានិយាយឲ្យមានហេតុផលច្បាស់លាស់បាទហើយខ្ញុំធ្វើព័ត៌មាននេះខ្ញុំមិនដែរទៅចង់ញុះញង់ខាងណាឲ្យសួរញុះញង់មិនវិញខ្ញុំឲ្យបងប្អូនជាពលរដ្ឋនឹងឡើងទៅជួញញុះញង់ស្អីគេវិញឥឡូវនេះណាគឺខ្ញុំធ្វើព័ត៌មានក៏គាត់តែចៃរំលែកនៅផលលំបាករបស់ពួកគាត់
ណាផលលំបាករបស់ពួកគាត់ដែលគាត់ជួបមករយៈមិនមួយខែជាងហើយនេះបាទបាទណូពងដល់ទូកដល់អីចាញ់ផ្ទះមកសិតដល់ទូកមានផ្លូវណាផ្លូវជិះឯណាណាពួកម៉ែបងប្អូនបាទអត់មានផ្លូវជិះទេចាញ់ផ្ទះមកដល់ទូកជួបការលំបាកច្រើនបាទចាញ់ផ្ទះមកដល់ទូកហើយចាញ់គាត់ថាពិបាកអីប៉ុណ្ណឹងទៀតណាអ្នកញ៉ៃដូចមានប្រសាសអញ្ចឹងជិះឡានបានបានពិបាកបាទបងមកមិញទូនតោងអីឡាត់ពីនេះហើយគាត់ចាញ់មកនោះក៏គាត់អំទូកចាញ់មកពីផ្ទះផ្ទះគាត់នៅខាងក្នុងបាទហើយខាងក្នុងនៅទឹកជ្រៅតើមិនមិនទាន់នេះហើយណាមិនទាន់រីងស្រកអីណាវាស្រកមែនតែវាស្រកតិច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 វាមិនទាន់អស់ទេបាទហើយធ្វើព័ត៌មានដើម្បីប្រជាជនវាទៅជាឯងញុះញង់វិញបាទគាត់ថាខ្ញុំធ្លាប់យើងធ្លាប់លំបាកបានដឹងបាទត្រូវហើយអរគុណណាបាទឥឡូវឃើញហើយឃើញជាក់ស្ដែងស្រាប់ថាផ្ទះពួកគាត់ធ្វើត្បិតតែនៅលិចប៉ុណ្ណឹងខ្ញុំអ្នកសារព័ត៌មានគឺខ្ញុំចង់ផ្ដិតរូបភាពដែលគាត់ទឹកលិចនេះបាទចែកជូនដល់ថ្នាក់ដឹកនាំទាំងអស់ឲ្យគាត់បានជ្រាបបានដឹងពីបញ្ហានេះថានៅក្នុងខេត្តស្វាយរៀងយើងក៏មិនមែនអត់មានចំណុចដែលលិចដែរហើយផ្ទះនេះគាត់បាននិយាយហើយគាត់ថានេះដោយសារស្រកទេពីដើមត្រឹមត្រឹមឈួងត្រឹមផ្លូវត្រឹមផ្លូវហ្មងចាណែត្រាំផ្លូវទឹកនេះតែខ្ញុំស្ដាយដោយសារមករយៈនេះខ្ញុំធ្វើព័ត៌មានឲ្យបានចុះមកដល់ហ្នឹងបាទឥឡូវយើងឃើញទឹកស្រកប៉ុណ្នេះហើយរយៈពេលមិនមួយខែជាងទេតើបាទរស់នៅលើទឹកមួយខែជាងដែលយើងធ្លាប់តែរស់នៅដើរដីជិះម៉ូតូចូលដល់ផ្ទះនេះហើយដល់ពេលចេញមកជិះទូកបាទណាហើយសួរថាឥឡូវវាស្រួលប៉ុណ្ណាបាទវាស្រួលប៉ុណ្ណាចង់ឃើញតែខ្ញុំមើលខ្ញុំជិះទូកហើយពេលដែលធ្វើព័ត៌មានជូនពួកគាត់ទៅជនអកតេមកចំនួននិយាយចេញមកវាទៅជារឿងផ្សេងណាបាទវាទៅជារឿងផ្សេងអត់ទេដឹកចុះដឹកចុះកាត់ចុះចុះក្រែងបាទអូខៃមើលគូគូចង់លឿនបាទអូនឯងវិញ្ញាណទៅខ្លួនឯងទៅខ្លួនឯងចាំមកវិញ្ញាណមកខ្លួនឯងអូផ្ទះនៅខាងនោះទៀតឯងបងនោះបើផ្ទះខ្ញុំនៅក្រៅយោអូនៅខាងនោះទៀតឯងចុះគោដឹកតដាក់ណាវិញអូចងលើភ្លឺផ្លាយទាំងអស់ចងផ្លាយអើយចាំខ្ញុំមានតែបានចុះដីទេអូផ្ទះលើអ៊ំណាចាឥឡូវគោទុកលើភ្លឺផ្លាយបាទទុកលើភ្លឺផ្លាយហ្នឹងហើយហើយមើលគោក្បីមានបានចុះដល់ក្នុងក្រៅវាណាបាទនៅលើភ្លឺប្រឡាយបាទបីផ្ទះលោកម្ចាស់អើយអើយអាអ្នកតាមដាននេះហ่าបាទនេះម៉ែនៅបីផ្ទះម៉ែនឹងនេះខាងនេះខាងនោះណាតាមដានច្បាស់របស់វាអើយណាហើយខ្ញុំប្រាប់ថានៅខាងក្រោយនោះបាទផ្ទះខ្ញុំនៅក្តាលទលេបាទនៅក្តាលបាទនេះខ្ញុំប្រាប់នៅសូមមើលនៅក្រោយនោះមានផ្ទះទៀតបាទទៅហើយដើរទៅណានៅមានផ្ទះទៀតផ្ទះខាងក្រោយប្រហែលដែរបងនៅខាងក្រោយក្រោយប្រហែលផ្ទះហ្នឹង2ផ្ទះហ្នឹង1ផ្ទះហ្នឹង2 9 9តែនោះតោះជីទូកបាទតោះជីទូក9 9ផ្ទះនៅបាទ9តោះជីទូកមេភូមិមេភូមិមកថតហើយតែដឹងបានដឹងទេទេខ្ញុំមិននេះទេគាត់នេះខ្ញុំមកប្រាត់រូបភាពបាទអ្នកសាព័ត៌មានអ្នកសាព័ត៌មានមកទៅបាទនេះគឺខ្ញុំមកប្រាត់រូបភាពជូនពុកម៉ែបងប្អូនដែរគាត់តាមដានទេបាទអ្វីរឿងអីផ្សេងគឺខ្ញុំមិនបានទៅលូកលាន់ឲ្យវានេះទេណាតែគាត់ខមមិនគាត់ថាទឹកប៉ុណ្្នឹងប្របាអីណាអញ្ចឹងបានបងស្រីគាត់ថាដូរគ្នាម្ដងទៅណាបាទ
ណាហើយចុះទឹកខ្ញុំឡាយតាំងពីមុនត្បូងនោះតាំងពីផ្លូវនោះមកមិនក៏មិនមើលផងណាតាំងពីសំភារតាំងពីផ្លូវទៅនប់លើមកហើយរហូតមកដល់នេះណាអត់មានមើលផងមកដល់នេះបានទឹមចាប់ដើមនេះឥឡូវខ្ញុំបាទខ្ជិលនិយាយច្រើនណាតែប៉ុណ្្នឹងបាទណាហើយខ្ញុំបាទក៏សូមអរគុណដែរដល់ពុកម៉ែបងប្អូនដែលចូលមកបាទតាមដាននិងជួយសែបន្តបាទហើយខ្ញុំក៏មិនមានអ្វីច្រើនដែរព្រោះការផ្សាយរបស់ខ្ញុំបាទគាត់ជាការជូនដំណឹងដល់ពុកម៉ែបងប្អូនបានជ្រាបពីបញ្ហាបងប្អូនជាពលរដ្ឋដែលគាត់រស់នៅភូមិរៀមជោឃុំស្វាយទយានស្រុកកំពង់រោខេត្តស្វាយរៀងដែលគាត់ជួបគ្រោះទឹកជំនន់ទឹកភ្លៀងបាទហើយទឹកនេះសូមបញ្ជាក់ដែរគឺលិចជាប់មួយខែជាងហើយស្រកនៅប៉ុណ្ណេះគឺពីមុនគឺទឹកបាទបាទទឹកវាត្រឹមកផ្លូវបាទឥឡូវនេះគឺស្រកហើយអញ្ចឹងតែស្រកវានៅផលលំបាកអញ្ចឹងនោះត្រឹមនោះណាគាត់ដើរនោះបាទនៅកភូនជើងដែរនឹងចិត្តដល់ឆ្គងដែរនឹងណាបាទបើទៅទៀតខ្ញុំត្រឹមឆ្កែហើយបាទណាត្រឹមឆ្គងដែរនឹងហើយខ្ញុំបាទធ្វើព័ត៌មាននេះគាត់ជាការចែករំលែកបាទផលលំបាកបងប្អូនប្រជាពលរដ្ឋទេហើយសំខាន់អ្នកឯងចង់ទៅទៅទៅខ្ញុំអត់ខ្វល់ទេបាទព្រោះខ្ញុំធ្វើព័ត៌មានបើខ្ញុំធ្វើព័ត៌មានអំពីសัตว์ជ្រូកក៏ចឹងដែរមានអា2 3ក្បាលហ្នឹងយកមកទៅឥឡូវមកធ្វើព័ត៌មានបងប្អូនទឹកលិចអា2 3ក្បាលមកទៅទៀតបាទអញ្ចឹងខ្ញុំជាអ្នកសារព័ត៌មានក៏ខ្ញុំអត់ខ្វល់ដែររឿងចឹងចឹងបាទអត់ខ្វល់ទេចង់អ្នកឯងទៅមិនទៅទៅសំខាន់បងប្អូនដែលងាត់គ្រប់តខ្ញុំមកធ្វើព័ត៌មានបន្តបាទបន្តទៀតហើយបងប្អូនជាពលរដ្ឋនៅទីនេះគាត់សប្បាយចិត្តដោយសារឃើញខ្ញុំមកធ្វើព័ត៌មានពីទុកលំបាករបស់ពួកគាត់បាទនៅទីនេះបាទនៅទីនេះតែម្ដងហើយខ្ញុំអត់មានអត់មានអីបន្ថែមឲ្យលើសនេះទេបាទហើយខ្ញុំបាទនឹងប្រិតរូបភាពបន្តទៀតនៅថ្ងៃក្រោយនៅតំបន់ផ្សេងផ្សេងដែលនៅក្នុងភូមិឃុំនេះកន្លែងណាដែលទឹកលិចខ្លាំងណាឬក៏ទឹកលិចមិនទាន់ស្រកខ្ញុំបាទនឹងធ្វើព័ត៌មានបន្តទៀតហើយខ្ញុំបាទក៏មិនមានអ្វីច្រើនដែរបាទមានតែប៉ុណ្្នឹងទេឥឡូវនេះខ្ញុំនិយាយពីផ្លូវណាខ្ញុំសូមបញ្ជាក់ឥឡូវខ្ញុំរៀបបិទឡាយមិញឥឡូវមកទៀតហើយណាបាទបាទអរគុណអ្នកទៅប្លុកចោលទៅចាប់ហើយបងប្អូនបាទអរគុណអត់អីទេឲ្យគាត់ទៅទៅព្រោះគាត់កើតមកសម្រាប់តែទៅបាទមិញឥឡូវគាត់ខមមិនណាវានិយាយថាអាញាថោអត់អើពើឬអត់យកចិត្តទុកដាក់ណាសូមបញ្ជាក់ឲ្យខ្ញុំបញ្ជាក់ជាមួយអាតានឹងមកបន្តិចខ្ញុំបាត់ឡាយតែម្ដងហើយដោយសារតែខ្ញុំធ្វើព័ត៌មានតែប៉ុណ្្នឹងទេណាហើយខ្ញុំក៏សូមថ្លែងអំណរគុណដែរណាចំពោះពុកម៉ែបងប្អូនទាំងអស់ដែលគាត់តែងតែយកចិត្តទុកដាក់លើផលលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមតំបន់ផ្សេងផ្សេងដែលគាត់ជួបគ្រោះទឹកជំនន់ហើយយើងឃើញថានៅខាងរៀមជោបាទភូមិរៀមជោឃុំស្វាយទយានស្រុកកំពង់រោខេត្តស្វាយរៀងនេះតាំងពីខ្ញុំធ្វើព័ត៌មានតាំងពីខ្នល់លើរហូតមកដល់ក្រោមនេះគឺផ្ទះបងប្អូនប្រជាពលរដ្ឋជាច្រើនខ្នងដែលគាត់នៅមានសភាពលិចបែបនេះបាទមានសភាពបែបនេះហើយខ្ញុំក៏មិនប្រកាន់ដែរក្មេងអត់ប្រកាន់ចាស់ទេបាទចាស់ចង់ជេរជេរទៅតែសង្ឃឹមថាមានពពុតពធប្រសង់នៅខាងលើបាទសូមឲ្យពិនិត្យមើលទៅអ្វីដែលជាទុកលំបាកហើយយើងធ្វើដើម្បីប្រជាពលរដ្ឋមានកំហុសអានឹងសូមទទួលយកចោះខ្ញុំអនុមោទនាឲ្យហើយខ្ញុំក៏មិនថាដែរ
បាទខ្ញុំមិនថាទេបាទបាទខ្ញុំមិនថាទេព្រោះជាអ្នកសារព័ត៌មានគឺផ្សព្វផ្សាយឲ្យទលំទលាយដល់ពុកម៉ែបងប្អូនដែលរស់នៅក្នុងនិងក្រៅប្រទេសឲ្យគាត់បានដឹងបានជ្រាបពីបញ្ហាបងសុកទុកបងប្អូនប្រជាពលរដ្ឋណាឥឡូវគាត់នេះគឺគាត់ទឹកលិចអស់ម៉ូតូកង់សំបីតសត្វគោបាទសត្វឆ្កែសត្វគោសត្វមាន់ទាគឺនៅលើអស់ហើយបាទគាត់ធ្វើបោះតង់មកនៅលើភ្លឺនេះអញ្ចឹងក៏គាត់ជួបទុកលំបាកខ្លាំងសម្រាប់ពួកគាត់ហើយទឹកនេះលិចមួយខែជាងហើយហើយបាទគាត់មិនទាន់ចូលទៅដល់ក្នុងផ្ទះទេបាទមិនទាន់ចូលដល់ក្នុងផ្ទះទេហើយខ្ញុំបាទធ្វើព័ត៌មាននេះគឺចង់បញ្ជាក់តែប៉ុណ្្នេះទេបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ជួយដឹងទុកធរៈបងប្អូនជាពលរដ្ឋយើងទាំងអស់បាទហើយសម្រាប់បងប្អូនអ្នកដែលគាត់ទើសនឹងជូនទៅខាងគាត់ទើសចោះបាទខ្ញុំបាទអត់និយាយច្រើនទេព្រោះព័ត៌មានបាទអរគុណណាស់សម្រាប់អ្នកខមមិននេះហើយខ្ញុំបាទធ្វើព័ត៌មាននេះសួរថាខ្ញុំបាទនិយាយទៅបើមានបំភ្លឺបំភ្លៃហើយខ្ញុំបាទយកព័ត៌មានស្ដាប់ពីខាងណាខាងណីថោណាក្នុងចំណុចភូមិរៀមជោឃុំស្វាយតាជានស្រុកកំពង់រោនេះគឺមានទឹកលិចបាទខ្លាចទឹកលិចហើយខ្ញុំយកព័ត៌មានពីគេសំដាក់ខ្ញុំនឹងបំភ្លៃព័ត៌មានមិនប៉ិតបាទហើយចុះត្រង់ចំណុចនេះដែលខ្ញុំកំពុងតែធ្វើការ live ផ្ទាល់នេះបាទក្នុងចំណុចដែលខ្ញុំកំពុងធ្វើការ live ផ្ទាល់នេះហើយរហូតតាំងពីខ្នល់លើមកពីទំនប់លើណាដែលមានផ្លូវដាច់រហូតដល់ជិត200ម៉ែត្រដែលបងប្អូនកម្មករកម្មការិនីដែលគាត់ធ្វើដំណើរបាទមានខ្លះទៅថ្ងៃមុនគាត់និយាយថាមានស្ត្រីពោះធំនោះគាត់ជិះម៉ូតូទៅគាត់ល្អលធ្លាក់ពីលើម៉ូតូក៏មានបាទនេះមិនមែនជាព័ត៌មានដែលខ្ញុំធ្វើសម្រាប់បងប្អូនប្រជាពលរដ្ឋឬក៏យ៉ាងម៉េចទេបាទហើយខ្ញុំបាទដូចបានបញ្ជាក់អញ្ចឹងខ្ញុំបាទធ្វើអីក្រោយគឺតាមក្រមសីលធម៌សារព័ត៌មានហើយខ្ញុំបាទមិនបានទៅញុះញង់ឬទៅបានបើខ្ញុំថាឥឡូវប្រមូលបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងតំបន់នេះណាឡើងទៅតវ៉ាដល់អាជ្ញាធរថៃបានគាត់មកជួយមើលទឹកមើលអីអានេះវាសំខ្ញុំញុះញង់ណាតែខ្ញុំធ្វើព័ត៌មាននេះគឺខ្ញុំចង់ជម្រាបជូនណាស្គាល់ទៅពាក្យជម្រាបជូនផងបាទបាទជម្រាបជូនណាសម្រាប់អាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យគាត់បានដឹងហើយគាត់ជួយបាទឥឡូវបើគាត់សម្ភាសមួយខ្ញុំនៅខាងលើមិញហ្នឹងបាទបាទនៅខាងលើមិញគាត់ថាគាត់លិចមួយខែជាងហើយគាត់មិនបានឃើញអាជ្ញាធរណាមកសួរសុកទុកថាណាមីងើពូទឹកលិចហ្នឹងមានផលលំបាកអីគោក្បីណាសត្វទាមន់ឆ្កែជ្រូកអីវាមិនហើយគឺអត់មានទេណាអញ្ចឹងគាត់ឃើញតែអ្នកមកថតហើយទៅវិញថតទៅវិញគាត់និយាយតាមភាពត្រឹមត្រូវខ្ញុំជាអ្នកសារព័ត៌មានក៏ខ្ញុំនិយាយត្រឹមត្រូវអញ្ចឹងដែរបាទហើយខ្ញុំមានបលិះពាក្យគាត់ឯណាហើយហេតុអីបានតែជាពាក្យផ្សេងបាទគាត់ជួបទុកលំបាកខ្ញុំថាទុកលំបាកណាឥឡូវមើលពុកម៉ែបងប្អូនមិញគាត់ចុះទៅឃើញទឹកប៉ុណ្្នឹងគាត់ចុះដើរមិញគឺត្រឹមកំភួនជើងចិត្តដល់កផ្លូវចិត្តដល់ឈួងជាស្រេចណាពាក់ដើរកំភួនជើងមិនមែននៅរយៈឯណាហើយជាពិសេសអូនតូចតូចអីគាត់ពិបាកណាការឆ្លងកាត់ធ្វើដំណើរចូលផ្ទះចូលអីហើយបើផ្ទះបងខាងនោះវិញបាទផ្ទះនោះខាងក្រៅផ្ទះនោះគាត់ធ្វើដំណើរចេញមកមិញគាត់មកនេះបាទគាត់អុំទូកចេញមកតានេះផ្ទះនេះបាទផ្ទះចំណុចហ្នឹងគាត់ជិះទូកតាមផ្លូវនេះមកនេះផ្លូវបលាយសសនេះណាហើយមើលទីតាំងដែលគាត់ដាក់គោដាក់ក្បីបាទនេះម៉ូតូអីនៅលើទាំងអស់នេះសត្វគោសត្វអីវានៅតាមផ្លូវសត្វមន់អីនៅនឹងទាំងអស់វាមានបានចូលទៅដល់ទីជំរកបាទទៅដល់កន្លែងកន្លែងដែលវាដេកធ្លាប់ដេកពីមុនណាណា
ឥឡូវនោះមានសត្វឆ្កែសត្វអីនោះទៀតបាទអញ្ចឹងបាទឥឡូវបងប្អូនពុកម៉ែជួយពិនិត្យមើលណាហើយຕົកលំបាករបស់ពួកគាត់នេះຕົកលំបាករបស់ពួកគាត់តើលើខាងសារព័ត៌មានដែលខ្ញុំធ្វើនេះវាមានកំហុសឬក៏ជួយពួកគាត់ឬក៏យ៉ាងម៉េចបាទនេះនេះឥឡូវសំបីតាគោក្បីមន់ទាណាហើយអ៊ំមេគាត់នេះជាម្ចាស់ផ្ទះដែលគាត់រស់នៅក្រោមនេះបាទគាត់មានទុកលំបាកច្រើនសម្រាប់ពីដើមមកគោក្បីទៅដល់ម៉ោងគឺវាចូលផ្ទះហើយបាទយើងមិនបាច់ហត់ទៅគៀងទៅដេញទៅចងវាទេដល់ឥឡូវទឹកលិចមានស្អីបាទបាទមានស្អីមិននៅលើភ្លឺបាទមិននៅលើភ្លឺហើយចុះខ្ញុំធ្វើព័ត៌មាននេះបាទបាទមិនទុកលំបាកទេណានឹងខ្ញុំគន់ឲ្យជម្រាបជូនដល់ប៉ុណ្្នេះទេសម្រាប់ព័ត៌មានខ្ញុំនៅខាងខេត្តស្វាយរៀងបាទធ្វើខាងខេត្តស្វាយរៀងបើខាងណាលិចអានឹងខាងសារព័ត៌មានគាត់ធ្វើទៅបើគាត់រូបចំណាយធ្វើណាព្រោះខ្ញុំខ្លួនមួយជាអ្នកសារព័ត៌មានប្រចាំខេត្តស្វាយរៀងខ្ញុំមិនអាចណាទៅឲ្យបាន25ខេត្តក្រុងឲ្យសອບនោះទេណាតំបន់ណាដែលខ្ញុំទៅបានខ្ញុំទៅឃើញខ្ញុំធ្វើជូនទាំងអស់ណាខ្ញុំទៅមកពីខេត្តកំពង់ស្ពឺធ្វើនៅកំពង់ស្ពឺដែរណាភ្នំពេញណាគឺខ្ញុំធ្វើទាំងអស់មិនមែនត្រឹមតែកន្លែងនឹងមួយណាបាទណាអរគុណណាសម្រាប់ការខមមិនចូលអញ្ចឹងឥឡូវមើលពុកម៉ែបងប្អូនឲ្យផ្ទះពួកគាត់ជាផ្ទះសង្កសីតូចតូចដែលគាត់រស់នៅតាមផ្លូវទំនប់បលាយនេះណាឥឡូវយើងឃើញថាទឹកលិចអស់ហើយខ្ញុំបាទផ្សាយមិនចាប់ផ្សាយពីកន្លែងនឹងណាបាទខ្ញុំផ្សាយតាំងពីទំនប់លើមកបាទខ្ញុំនិយាយតាំងពីទំនប់លើមកតាំងពីបញ្ហាគាត់រស់នៅតាមដងផ្លូវណាហើយហេតុអីបែរខ្ញុំនិយាយថាអាញាធមមិនអើពើខ្ញុំនិយាយផ្ដោតចាំមើលពេលដែលខ្ញុំឡាយចប់អាចចាក់សារឡើងវិញបានណាពិនិត្យឡើងវិញបានថាព័ត៌មានដែលខ្ញុំធ្វើនោះមុនដបងដែលខ្ញុំចេញវឹបមកខ្ញុំវាយអាញាធរថាខ្ញុំផ្សាយដាក់បន្ទុកលើអាញាធរថាអាញាធរមិនអើពើឬអត់ណាខ្ញុំផ្សាយមកគឺខ្ញុំសម្ភាសជាមួយអ្នកមីងណាជាមួយលោកពូនៅខាងផ្លូវដែលដើមផ្លូវចុះមកគាត់ថាឃើញតែគេមកថតលើភ្លឺទំនប់ភ្លឺបលាយទេណាមិនដែលមានអ្នកណាមកសួរថាអូទឹកលិចនេះគាត់មិនហើយណាគោក្បីជ្រូកក្តាន់អីមន់ទាឆ្កែអីគឺអត់មានទេហើយខ្ញុំក៏និយាយតាមគាត់ណាសូមអាជ្ញាធរអើពើផងចំពោះបញ្ហាគ្រោះទឹកចំនួនទឹកភ្លៀងនៅខាងភូមិរៀមជោឃុំស្វាយទៀនស្រុកកំពង់រោខេត្តស្វាយរៀងនេះណាខ្ញុំជាអ្នកសារព័ត៌មានគឺខ្ញុំផ្ដោតទៅលើតែការសម្ភាសរបស់ពុកម៉ែបងប្អូនទេបាទការសម្ភាសរបស់ពុកម៉ែបងប្អូនទេខ្ញុំបើខ្ញុំមកដល់ខ្ញុំនិយាយប្រាវដាក់ឡាយពឹបខ្ញុំនិយាយថាអោះអាជ្ញាធរមិនកើតទឹកលិចអស់ហើយអានេះវាសំខ្ញុំខុសណាសំអ្នកសារព័ត៌មានចេះតែនិយាយឬក៏បំភ្លើបំភ្លៃខ្ញុំទទួលស្គាល់តែនេះខ្ញុំសម្ភាសពួកគាត់ត្រឹមត្រូវណានេះមើលគាត់ឈរណាទឹកណូដល់ហើយណូទឹកនៅត្រឹមហ្នឹងបាទទឹកនៅត្រឹមហ្នឹងទៀតហើយគួរពិចារណាមើលខ្ញុំយកការសម្ភាសរបស់ពួកគាត់បាទបាទឥឡូវក្មេងតូចតូចនោះណាមើលដើរមិនមែននេះឯណាមិនស្រួលណាគាត់ដើរចុះឡើងបាទខ្ញុំធ្វើព័ត៌មាននេះកាញ់ពេលដែលខ្ញុំធ្វើទៅណា
មានភាពងាយស្រួលដល់ពួកគាត់ទី1ទី2ទៅឬដល់បងប្អូនដែលគាត់រស់នៅណាចិត្តឆ្ងាយឬក៏គាត់ដែលអ្នកដែលគាត់មានធនធានគាត់ឃើញអាណត្តិចឹងទៅណាគាត់មានចិត្តទឹកចិត្តជួយអានេះក៏គាត់ជួយទៅបើគាត់មិនជួយអានេះជារឿងរបស់គាត់ទៅខ្ញុំមិនដែលជាអ្នកសារព័ត៌មានណាទៅឲ្យបំភ្លឺបំភ្លៃស្អីបាទនេះឃើញជាក់ស្ដែងហើយខ្ញុំទៅធ្វើឲ្យនេះណាព័ត៌មាននៅក្នុងខេត្តបើខ្ញុំមិនធ្វើខ្ញុំធ្វើអីឥឡូវណាព័ត៌មាននៅក្នុងខេត្តខ្ញុំមិនធ្វើខ្ញុំធ្វើអីណាឥឡូវស្ថានភាពនេះពុកម៉ែបងប្អូនទាំងអស់ឥឡូវឃើញស្រាប់ហើយណាក្មៃៗឃើញដាក់ឲ្យគោក្បីណាមន់ទាវាមិនងាយស្រួលដោយគាត់មើលមកមើលនៅក្នុងការឡាយគាត់ថាទឹកលិចប៉ុណ្្នឹងមានអីពិបាកណាឬក៏ចាំលិចដល់ត្បូងទៀនថាពិបាកណាឲ្យយល់ពីស្ថានភាពទឹកផងបងប្អូនដែលគាត់រស់នៅទីនេះគឺគាត់មិនមែនមានភាពងាយស្រួលទេណាបាទអត់មានភាពងាយស្រួលទេគឺពិបាកខ្លាំងណាស់បាទនឹងហើយពុកម៉ែបងប្អូនជួយតបផងឲ្យខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្្នេះទេសម្រាប់ការធ្វើព័ត៌មានខ្ញុំនេះគឺខ្ញុំចង់បញ្ជាក់ណាថាក្នុងតំបន់ភូមិរៀមជោនេះបាទឃុំស្វាយតាជៀនស្រុកកំពង់រោនេះគឺមាននៅទុកលំបាកបាទតែបងប្អូនប្រជាពលរដ្ឋជាច្រើនខ្នងដែលគាត់រស់តាមដងផ្លូវភូមិរៀមជោនេះគឺជួបទុកលំបាកទៅលើទឹកចំនួនទឹកភ្លៀងគឺមិនទាន់ផុតរួចផុតនោះទេបាទបាទហើយដោយផ្លូវនោះអញ្ចឹងបាទផ្លូវវត្តរៀមផ្លូវរៀមជោនោះបងប្អូនប្រជាពលរដ្ឋដោយលោកពូអ្នកមេគាត់បាននិយាយក្នុងការផ្សាយរបស់ខ្ញុំតើគាត់ថាផ្លូវនេះគឺជាផ្លូវរបស់លោកបច្ច័យអធិការវត្តរៀមជោទេព្រះអង្គគាត់រៃអង្គាសចឹងទៅជាមួយកម្មកោជាមួយតាអាចារ្យហើយខ្ញុំក៏និយាយតាមគាត់បាទខ្ញុំនិយាយតាមគាត់តើព្រោះខ្ញុំសារព័ត៌មានខ្ញុំដឹងចាញ់ពីមាត់របស់បងប្អូនប្រជាពលរដ្ឋបាទខ្ញុំអត់មានបាទខ្ញុំអត់មានទៅយកពាក្យសម្ដីដែលខ្ញុំទៅដើរលឺគេខ្ញុំមកនិយាយទេណាមកនិយាយទេបាទឥឡូវជាក់ស្ដែងខ្ញុំបាទឡាយតាំងមុនដំបូងបើបងប្អូនពុកម៉ែទាំងអស់មើលឲ្យមិនមើលទាន់អាចពេលដែលខ្ញុំបាត់ឡាយមើលសារដើមវិញមកណាខ្ញុំបាទឡាយពីចំណុចណាទៅចំណុចណាហើយខ្ញុំបាទមានសម្ភារបងប្អូនប្រជាពលរដ្ឋទៅលើបញ្ហានឹងអត់ណាបញ្ហានឹងអត់នឹងឲ្យច្បាស់ទាំងអស់គ្នាណាកុំនិយាយចេញមកណាអ្វីដែលជាអកតេរបស់អ្នកឯងខ្ញុំអត់និយាយទេក្នុងការឡាយនេះកងអ្នកឯងខមមិនមិនខមមិនទៅបាទខ្ញុំអត់ខ្វល់ទេតែសម្រាប់ពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាត់តាមដាននឹងការឡាយផ្ទាល់នេះគាត់បាទគាត់តបខមមិនជាមួយអ្នកឯងហើយខ្ញុំមិនបាច់តបទេបាទព្រោះខ្ញុំអ្វីដែលខ្ញុំចង់តបឲ្យផលលំបាករបស់ប្រជាពលរដ្ឋគឺខ្ញុំចង់ធ្វើតែប៉ុណ្្នឹងទេណាហើយខ្ញុំសូមធ្វើព័ត៌មាននេះបាទមិនមែនចាំបាច់ឲ្យអ្នកឯងមកតបខមមិនអីញ៉ែញ៉ៃក្នុងការឡាយរបស់ខ្ញុំទេបាទគឺខ្ញុំចង់ឲ្យតែប្រជាពលរដ្ឋបាទបាទអញ្ចឹងសូមបញ្ជាក់ផងដែរថាពុកម៉ែបងប្អូនទាំងអស់ពេលដែលខ្ញុំបាត់ឡាយបាទអាចបើកទៅប្រហែលជា5ទៅ10នាទីឯងខ្ញុំសម្ភាសជាមួយពួកគាត់ហ្នឹងពីដើមដបងបាទពីដើមដបងគឺខ្ញុំសម្ភាសជាមួយ
បាទជាមួយលោកពូហើយអ្នកមីងពីរនាក់ដែលគាត់និយាយអញ្ចឹងណាអញ្ចឹងបានខ្ញុំបញ្ជាក់អញ្ចឹងហើយមិនមែនខ្ញុំអ្នកសារព័ត៌មានដាក់ពងមកនិយាយផឹងអត់ដឹងហេតុផលគឺអត់មានទេណាសូមបញ្ជាក់បាទបញ្ជាក់ឲ្យបញ្ជាក់ទៀតហើយខ្ញុំអត់និយាយច្រើនទេដល់និយាយច្រើនរឿងទៅភ្លាវផ្លាយងានតាណាទៀតហើយបាទនិយាយច្រើនទៅរឿងវាអត់ប្រយោជន៍បាទវាអត់ប្រយោជន៍អញ្ចឹងមានតែខ្ញុំបាទធ្វើព័ត៌មានតែប៉ុណ្ណេះហើយសង្ឃឹមថាព័ត៌មាននេះបាទនឹងជ្រាបនឹងដឹងឮដល់ពុកម៉ែបងប្អូនបាទទាំងអស់បាទដែលគាត់តែងតែបារម្ភតែងតែអាណិតស្រឡាញ់ដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ជួបទឹកជំនន់ទឹកភ្លៀងគ្រប់បណ្ដាលខេត្តទាំងអស់មិនត្រឹមថាខេត្តស្វាយរៀងនៅក្នុងតំបន់នេះទេបាទនឹងមានចិត្តអាណិតអាសូរដល់ពួកគាត់បាទហើយខ្ញុំបាទធ្វើព័ត៌មាននេះក៏ចង់ចែករំលែកទៅដល់បងប្អូនទាំងអស់ទាំងក្នុងនិងក្រៅប្រទេសបានជ្រាបផងដែរហើយខ្ញុំបាទសូមបញ្ជាក់គឺខ្ញុំបាទមានតែប្រប៉ុននេះទេបាទហើយអរគុណណាស់បាទអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលតាមដានការឡាយផ្ទាល់របស់អង្គភាពទូរទស្សន៍អនឡាញ LSN TV ដោយខ្ញុំបាទឈុនសាវឿនជាថ្នាក់ងារប្រចាំនៅខាងខេត្តស្វាយរៀងមកធ្វើព័ត៌មាននៅខាងភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោខេត្តស្វាយរៀងបាទពាក់ព័ន្ធនឹងផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅតាមដងផ្លូវរៀមវត្តរៀមជោបាទតាមដងផ្លូវទៅវត្តរៀមជោដែលគាត់ជួបទុកលំបាកទឹកលិចផ្លូវអញ្ចឹងទៅផ្ទះបងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅទីនេះក៏មិនទាន់ស្រកបាទគឺមានតែប៉ុណ្្នេះទេដែលខ្ញុំចង់ធ្វើព័ត៌មាននៅថ្ងៃនេះហើយខ្ញុំបាទក៏សូមបញ្ចប់នៅការឡាយតែប៉ុណ្្នេះដែរបាទហើយអត់មានអីច្រើនជាងនេះទេហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងវិភាគនឹងគិតនៅការយល់នៅតាមបណ្ដាញនៃវីដេអូដែលខ្ញុំបានឡាយនេះបាទហើយសូមអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលតាមដានរហូតសម្រាប់ទូរទស្សន៍អនឡាញ LSN TV ហើយខ្ញុំបាទជាចុងក្រោយនេះបាទខ្ញុំបាទក៏សូមអំពាវនាវដែរដល់បងប្អូនសប្បុរសជនទាំងអស់បើសិនជាមានចិត្តអាណិតអាសូរដល់ពួកគាត់នៅតាមតំបន់ទឹកលិចបាទនៅខាងភូមិរៀមជោឃុំស្វាយតាយានស្រុកកំពង់រោខេត្តស្វាយរៀងនេះអានេះក៏ជាទឹកចិត្តរបស់បងប្អូនដែរខ្ញុំមិននេះទេបាទមិនថាជាថ្មីទេហើយខ្ញុំបាទក៏បើសិនជាបងប្អូនអាចមកធ្វើទៀនធ្វើអីអានេះជារឿងបងប្អូនព្រោះយើងដឹងហើយថាការដែលធ្វើទៀនជូនដល់ពួកគាត់ដែលជួបទុក្ខលំបាកអានេះគឺជារឿងល្អមែនទែនបាទគឺមានតែប៉ុណ្្នេះទេហើយចុងក្រោយនេះខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់ដែលតាមដានការ live ផ្ទាល់របស់ទូទស្សន៍ online LSN TV ឲ្យជួបតាពុទ្ធពរទាំង5ប្រការបាទជួបតែសំណាងល្អជៀសផុតបាទគ្រោះលំបាកគ្រោះវេទនាលំបាកនៅក្នុងឆ្នាំ2020រួចផុតបាទជួបតែសេចក្តីសុខគ្រប់គ្នាបាទហើយខ្ញុំបាទឈុនសាវឿនបើសិនជាខ្ញុំថាបាយទៅមានពាក្យពេចន៍បាទត្រង់ណាសំរុំឬមិនសួរកម្មកបាទសូមប្រិមិត្តទាំងអស់អធិស្ឋានឲ្យអភ័យទោសបាទខ្ញុំបាទចុងក្រោយនេះខ្ញុំបាទឈុនសាវឿនបាទសូមអរគុណបាទសូមជម្រាបលាបាទអរគុណ